អូអ៊ីនធឺណិតចាញ់ចាំតិចខ្ញុំសែសែមីស្រវ៉ាអូយជួយ like page របស់បងអូនសំណាក់ខ្ញុំឲ្យចាញ់ជាយឹមធ្វើមុខឡើងស្រស់ញញឹមពីឡាយទៅបងអូឲ្យឆ្នាំឡើងម្ដងអេតាយឹមតាមថ្ងៃមួយអាទិត្យនិយាយសួរបងប្អូនបាទនឹងចាប់ផ្ដើមរៀនឡាយទៀតហើយហើយជួយឲ្យគោលដៅអ្នកដែលឡាយ Facebook មានអីក្រៅពីឲ្យបងប្អូនជួយឡាយជួយ Share ហ្នឹងទេហ្នឹងគោលដៅសំខាន់ហ្នឹងបើពេលយើងឡាយ Share ទៅយើងបានស្គាល់គ្នាច្រើនពេលចង់ភាសាចង់និយាយការងាររឿងរ៉ូស៊ីរឿងអ플ាយឬអីផ្សេងៗយើងអាចវាមានការតំណែងគ្នាល្អអញ្ចឹងយើងឡាយជួយឡាយជួយ Share ទៅយើងដឹងហូបបាយអ្នកមីងខាងក្រោយហៅមកហូបបាយភាសារឿងថតរឿងប្លាយរឿងខ្លីខ្លីអីហ្នឹងពាក់ព័ន្ធនឹងការងារច្រើនដែរហ្នឹងទូស្ដីបងប្អូនចំបងគ្រឿនបាទគ្រឿនសុតបងអត់មានលីវៈមីទេបងមើលខ្ញុំជឿខំមើលដឹងថាគ្រឿនមែនកាត់សក់ចោលទៅសក់អាមែនចេះកាត់កាត់ណាសក់ចង់និយាយថាសក់យើងកាត់10នាទី5នាទីកាត់អស់ហើយដល់សក់ប្រវែងទៅដុសប្រហែលឆ្នាំអត់អញ្ចឹងយើងមុនកាត់យើងចារណាដែរថាអូខេយើងកាត់ហ្នឹងមានប្រយោជន៍អត់បើសក់ខ្ញុំកាត់ទៅគឺខាតលុយដោយសារសក់ហ្នឹងជាប់ថតរឿងឲ្យគេថតវីដេអូរឿងគេអញ្ចឹងណាហើយរឿងគេថតអត់ទាន់ជាប់អញ្ចឹងយើងកាត់ទៅវាមិនខុសអារកលថតអាប្លង់អាក្បាលយើងមុនយើងសក់វែងដល់ពេលយើងកាត់ខ្លីថតមិនកើតយើងមានពាក់សក់មិនស្អាតដូចសក់យើងធម្មជាតិនេះទេសក់ខ្ញុំមិនដែរប្រើអីណាប្រេងប្រើសាប៊ូប្រើអីទំនើបគេទេខ្ញុំកក់តាវីសូហ្នឹងណានៃនេះឡារលោមព្រិលហើយដល់នេះយើងថ្មីអត់សួស្តីបងប្អូនបងប្អូនសួស្តីបងប្អូនខ្ញុំតាមដែរអូជាផ្សេង like page គ្រឿនហោះហើយ like page អត់ page មែនតើមិន page លេងលេងណាថ្ងៃគេចេញរឿងថ្មីហ៎បងហើយជា4 5ថ្ងៃទៀតគេចេញថតរឿងនេះថតតួហើយណាប្រាប់បងប្អូនខ្ញុំ hack គេគ្រឿនណាកំពុងបរិញ្ញាគ្រឿនលេង Facebook បាទហើយបងប្អូនឆាតទៅបង្គ្រឿនអតកំថាបង្គ្រឿនរឹកណាមិនមែនគាត់រឹកទេវាអត់ដឹងថាកន្លែងគេឆាតចូលមកនៅកន្លែងណាហើយយើងគួរតែយើងចូលទៅឆាតទៅសិយអសរមួយគាត់ទៅនិយាយមួយគាត់វិញហ្នឹងកន្លែងណាអត់ដឹងមែនអត់ដឹងទេ10 20ឆ្នាំខ្ញុំអាចដែរចេះលេងទេនិយាយមែនសិល្បៈនេះសិល្បៈមែនក៏ប៉ុន្តែរឿងសោះផ្សាយតាមទូរស័ព្ទតាម LINE តាមវីដេអូតាមផុសរូបអីក្នុង Facebook នេះគឺអំបិលហ្មងនិយាយទៅអំបិលចេះតែអេមកចាប់ដើមចេះហ្នឹងចេះ LINE ហ្នឹងគេចុចឲ្យទៀតហ្នឹងមិនគេចុចឲ្យតែមុនគេប្រាប់មកសារឲ្យហើយនេះបងឯងចុច LINE នេះ LINE នេះបានហើយ LINE ណានេះសិយអសមិនហ្នឹងមុននឹងយើង LINE យើងគេសួរសារ៉ាគស៊ីត្រូវអីខ្លះបងខ្ញុំអត់ច្បាស់ហេខ្ញុំទំចាប់ដើមសិក្សាពីការងារហ្នឹងតែគស៊ីត
ត្រូវច្រើនជំងឺប៉ាមៀច្រើនប៉ាតែអ្វីដែលខ្ញុំបានដឹងច្បាស់ថាជាឲ្យខ្ញុំធ្លាប់ឃើញគេជានឹងគឺឬដងបាឬដងសមោះហើយនឹងបញ្ហាសម្រស់ទីមុខឲ្យស្អាតអីណានេះគឺជាឯងរឿងផ្សេងទៀតខ្ញុំអត់តន់ច្បាស់ខ្ញុំអត់ហ៊ាននិយាយដល់ខ្ញុំសិក្សាច្បាស់ខ្ញុំដឹងច្បាស់ហើយដឹងពីអ្នកដែលគាត់ជាជាមួយនៅផ្លាតហ្វមហ្នឹងគឺបាទខ្ញុំបាននិយាយថាអូខេជាមែននៅកន្លែងបងមានស្រីអូនទៀតបាទហ្នឹងមករៀនហ្នឹងនៅផេកហ្នឹងមានស្រីអូនទៀតឆ្ងល់បងគ្រឿនមានប្រពន្ធនៅមានខ្លះហើយមានខ្លះមានខ្លះអូនបាទដែរហ្នឹងមានខ្លះខ្ញុំទៅទំយកបានខ្លះហ៎បងអីបងប្អូនតាមពិតខ្ញុំចង់អានតែតែនឹងហៅខមមិនខមមិនអឺខមមិនហ្នឹងចង់អានណាប៉ុន្តែអានវាមិនតាន់បើខ្ញុំបកមកជួមកជួតម្រាំរួចហ្នឹងគេចង់កន្លះម៉ោងហ្នឹងមកកពូត្រង់ពេលបងប្អូនក៏ប្រាប់បងប្អូនត្រង់ហ្នឹងគាត់ចង់អានខមមិនបងប្អូនដែរប៉ុន្តែគាត់នៅបកមួយមួយសិនខមនេះមើលមើលយូរមួយមួយមួយចេញគាត់អានចេញតែមិនគាត់ព្រឹកទេបងប្អូនស្អីហើយខ្ញុំអានបានពាក្យកដាលលុបទៅលើបានឯណាតតាមរកមកវិញឃើញគេនេះអស់ហើយបងអស់នៅមកវិញក្រោមកើតទៅវិញតាអស់ទៅមើលទៅក្រោមអស់ទៅលើទៅក្រោមវិញអត់អស់បែអូទេអត់មកគ្រឿនទៅប្រាប់ត្រង់ហើយមួយទៀតជាភាសាបងប្អូនដែលខមមិនខមមិនចឹងទេត្រូវទេជាសរសេរជាភាសាប្រទេសគឺអំបិលដែរហើយគឺមើលមិនរួចតែតាមអសមើលមិនរួចផងតែ ABC ហ្នឹងរាប់មិនផុតផងខ្ញុំអញ្ចឹងសង្ឃឹមថាបងប្អូននឹងជាភាសាអសខ្មែរគាត់បានខ្ញុំបកផងសុំអសខ្មែរបងណាសុំអសខ្មែរហើយជាខែក្រោយឬខែក្រោយមួយទៀតខ្ញុំនឹងចូលធ្វើការជាមួយក្រុមហ៊ុនខាងសម្រាប់ធម្មជាតិពេញសិតតែឥឡូវពុករៀបចំខួរក្បាលឲ្យវាស្រឡះការងារកំ្លែងមួយរយៈសិនដូចថាខែហ្នឹងខែយើងរវល់ដែរហ្នឹងបងប្អូនយើងកាត់សក់ការយើងជ្រៀងទៅយល់ទៅយើងលេងជាសិល្បៈគឺច្រើនទម្រង់ណាបានសំតិចតិចតែណាមួយយើងចង់ទៅពេលដល់ខែយើងទៅនេពីសិល្បៈយើងមានជំនាញតិចតួចដើម្បីទុកចិញ្ចឹមជីវិតនិងចិញ្ចឹមកូនចិញ្ចឹមចៅអញ្ចឹងទៅបានព្យាយាមយើងរកផលិតផលណាដែលគិតថាវាល្អសម្រាប់ជួយសុខភាពបងប្អូនហើយវាជាមុខរបរយើងមួយផ្នែកទូចមួយទៀតក៏វាអាចចូលរួមចំណែកគ្រួសារចាំបានខ្លះដែរនោះគេសួរថាការមកគ្រឿនយកប៉ុនចាំចាំមើលអ្នកសួរសម្រាប់ចិត្តថាយកអត់ទេខ្ញុំគិតថាតែមើលអ្នកសួរហ្នឹងមិនទាន់មានដីដែរក៏ពិបាកខ្ញុំនឹងព្រោះយកចង់ទុកកំឡោះនឹងមើល4 5ឆ្នាំទៀតមើលវាមិនខ្មិចវិញជឿដែរបងប្អូនបាទសួស្តីបងប្អូនសួស្តីមានណាសួស្តីបងប្អូនមានអីទៀតនោះបាទមែនតាបាទមើលអសរួចនឹងចង់ថាមិនសំខាន់អសរហ្នឹងគឺទូសាប់តិចមកវាទូចទូចបងប្អូនក៏សួរថាបងគ្រឿនចង់ចូលរួមដែរខ្ញុំនិយាយត្រង់បងប្អូនណាបងគ្រឿនណាមុនគាត់ចូលរួមគាត់ឲ្យពុនគាត់ញ៉ាំសិនបន្ទាប់មកគាត់ទៅសិក្សាសិនគាត់ថាមកគាត់ណាហើយខ្ញុំនិយាយមុខភ្លើងមិនខ្ញុំសរសើរគាត់ណាខ្ញុំសរសើរបងគ្រឿននិយាយមុខភ្លើងរឿងប៉ិតគាត់រៀនបានប៉ិតបានប៉ុន្តែការគិតរបស់គាត់ណាចាការគិតរបស់គាត់គឺល្អមែនតើណាការគិតរបស់គាត់បានល្អមែនតើគាត់ច្បាស់របស់គាត់និយាយចំគាត់មានបេះដូងល្អនិយាយតែខ្ញុំវាអត់ទាន់ច្បាស់ប៉ុន្តែខ្ញុំព្យាយាមឲ្យច្បាស់ទៅបេះដូងអត់ទេបេះដូងគាត់ល្អមែនបាទខ្ញុំអ្នកផ្សេងអត់អញ្ចឹងទេឲ្យតែបានលុយច្រើនកុំខ្វល់តែមកគ្រឿនអត់ទេខ្ញុំមានបងប្អូនមានម៉ែឪសាច់ញាតិហើយយើងដឹងហើយតែពេលបងប្អូនសាច់ញាតិយើងឈឺ
ហើយយើងប្រាប់ផលមិនត្រូវយើងពិបាកចិត្តអត់អស់លុយឱកាសហើយអត់ជាជំងឺហើយអាចទាំងអាចកើនជំងឺមួយកន្លងទៀតអញ្ចឹងយើងគិតថាប្រសាគាត់និយាយម៉ែហ្នឹងហើយឪម៉ែគេពុកម្ដាយយើងបងប្អូនគេបងប្អូនយើងយើងគិតថាវាគួរថាគេហៅប្រុសស្អាតអាចដាច់បាទច្បាស់ចេះនៅប្រុសស្អាតប្រុសស្អាតច្បាស់មើលឃើញច្បាស់ចេះហ្មងប្រុសស្អាតបាទIdol ដែរ Idol ទូស្ដីបងប្អូនបាទគ្រឿនអ្នកលឿងសំហ្នឹងនៅអ្នកលឿងសំហ្នឹងខ្ញុំអ្នកស្វាយរៀងតាមិញអ្នកស្រីបងអ្នកស្រីនៅស្រីអ្នកស្វាយរៀងនៅខាងស្រុកស្វាយទៀបនៅប្រហែលជា15គីឡូទៀតដល់ព្រំដែនវៀតណាមចង់និយាយថាស្រុកកំណើតឪខ្ញុំគាត់នៅរាល់ថ្ងៃហ្នឹងណាស្រីសំហ្នឹងបងខ្ញុំមានគ្រួសារខ្ញុំដែលហៅថាប្រពន្ធហ្នឹងនៅអ្នកលឿងនៅកណ្ដាលកោះនៅកណ្ដាលទន្លេហ្នឹងអូហើយថ្ងៃក្រោយទៀតខ្ញុំនឹង live ឲ្យបងប្អូនឃើញពីរូបសម្រស់ដ៏ស្រស់ស្អាតរបស់ភរិយារបស់ខ្ញុំនិងកូនពីរនាក់ទៀតកូនស្រីអញ្ចឹងមានថាខ្ញុំគឺជាមនុស្សម្នាងគេដែររាល់ថ្ងៃហ្នឹងមិនមែនតែមនុស្សបងប្អូនគាត់នឹងអ្នកលឿងឯងបងប្អូនបាទឆ្ងល់ចុំបងគ្រឿនបាទចុំបងគ្រឿនហ្នឹងមានថាម៉េចបងគ្រឿនមែនមានគេបញ្ជាក់ថាគាត់មកគូស៊ីប្រថមមកពីកោះហាវ៉ៃសហរដ្ឋអាមេរិកបងសម្លាញ់ចិត្តគាត់អ្នកជំនឿបាទនេះខ្ញុំជិះកន្លែងនេះណាគេហៅគាត់ស្វាក់ធីមកមកជាមួយខ្ញុំបងចាជំនឿវីដេអូឡើងខ្ញុំបងស្វាក់ធីក្នុងខេកខ្ញុំ22អានេះ22ខ្ញុំអង្គបាទនេះ22តែអ្នកមើលបន្ថែមមួយក្រុមទៀតគុណជា2បាទអ្នកមើលគុណបានសួស្តីជំរាបសួរបងស្រីសមុទ្រអាមេរិកបងសម្លាញ់អាមេរិកស្រីសមុទ្រអាមេរិកបងកោះហាវ៉ៃបងសម្លាញ់ដាច់មុខពីរោងចក្រនេះខាងក្រុម54ឡើងខេ3ខាងខេ3អាឡើងជិត5ឡើងជិត5អានឹងមានតែផ្សេងទៀតហ៎ផ្សេងទៀតអានឹងជំនួយកាចេះទេនឹងទៅប្រាប់10ឆ្នាំហ្នឹងបានយូរអានឹងជំនួយកាឡើងបាទសួស្តីបងប្អូនស្អាតណាស់បងអូវាតែតែនិយាយអញ្ចឹងមើលមនុស្សមុខនេះប៉ុណ្ណេះដែរស្ដីពូគ្រឿនគ្រឿនហើយថាមិនគ្រឿនផេកប៉ិតបងជួយឡាយជាសៀមផងបងជំរាបបងប្អូនថាថ្ងៃផេករបស់ខ្ញុំបាទនេះគ្រឿនប៉ិតប្រកបមែនហើយរាល់ Facebook account គេផ្សេងផ្សេងផេកគេផ្សេងផ្សេងខ្ញុំអត់ដែរបានលេងទេហើយបងប្អូនបងប្អូនដែលគាត់អ្នកលេងរាល់ថ្ងៃហ្នឹងគាត់លេងទៅអត់លេងទៅសំខាន់គាត់ថានេះជារបស់ខ្ញុំប៉ិតមួយតែមួយហ្នឹងទេអត់មានពីរទេតែមួយហ្នឹងបាទខ្ញុំសបត់បាទខ្ញុំសបត់ជួយ like ជួយ share ផងបងសំខាន់បត់ដាក់នេះបត់តវ័នណាក៏បានដែរអឺបងប្អូនជួយ like ជួយ share ផងព្រោះអីអឺប្រហែលជាមួយអាទិត្យជាងទីទៀតហ្នឹងបងព្រឿនចេញរឿងថ្មីជារឿងកន្លែងថ្មីណាតែសំខាន់ហ្នឹងកំពុងបរិយាមកគ្រឿនឲ្យចេះលើកកំផែបានចាស់ដើម្បីគាត់ថតវីដេអូកំផែខ្លួនគាត់ផុសខ្លួនគាត់នឹងហើយរឿងខ្លះរឿងខ្លះរឿងយើងថតនៅ CTN ចង់ថារឿងថត CTN ពាក់ព័ន្ធនៅរឿងកម្មវិធីបងប្អូនសាវិញហើយយើងនឹងបង្កើតរឿងថ្មីមួយចំនួនទៀតតែពាក់ព័ន្ធជាមួយនឹងផលិតផលអឺបាទសម្រាប់ក្រុមជាតិខូស៊ីនឹងស្កែនបាក៏អត់ចេញបងព្រោះអីផលិតផលខ្ញុំផ្ដាច់មកពីរោងចក្រលក់នៅស្រុកខ្មែរអញ្ចឹងចង់ស្កែនចេញលុះត្រាតែផលិតផលខ្ញុំលក់ក្នុងអ៊ីនធឺណិតបាទតាក់ទងក្រុមមួយកន្លែងចង់ស្កែនតាក់ទងទៅក្រុមហ៊ុនផ្ទាល់បងសម្លាញ់កាន់បាក៏អត់ចាញ់ព្រោះអីផលិតផលខ្ញុំអត់ដាក់លក់តាម Amazon តាមអ៊ីនធឺណិតទេបងណាជាធម្មតាផលិតផលផ្សេងផ្សេងមិនឯងស្កែនហើយមិនឯងអាចទិញលើប្រព័ន្ធអ៊ីនធឺណិតអនឡាញបងណាផលិតផលខ្ញុំអត់ទេផ្ដាច់ពីរោងចក្រមកគឺក្រុមហ៊ុនផលិតផលជាតិលក់នៅប្រទេសកម្ពុជាបងសម្លាញ់ណាបាទជំរាបសួរបងប្អូនខ្ញុំនឹងនៅណានៅណាជំរាបសួរ
ស្លាប់មួយជំនាញខ្លួនមានអ្នកជាច្រើនហើយបងអ្នកទៅអ៊ំអីមិញហ្នឹងឯងអត់ទេបងស្លាប់ជំនាញខ្លួនផ្សេងទៀតអញ្ចឹងអីហឹមជាស្រ័យបងប្អូនមិនដឹងអត់មានរឿងអីសំខាន់ត្រូវបង្ហាញប្រាប់បងប្អូនទេគាត់ថាកុំឲ្យបងប្អូនភ្លេចមុខហើយកុំឲ្យបងប្អូនភ្លេចអាផេករបស់ខ្ញុំបានដឹងយើងចង់ឆ្ងល់បើពេល live មានឡាយបានអ្នកមានអ្នកបងប្អូនមួយច្រើនណាថ្ងៃមុនទៅ live តាមម្នាក់ឯងទេបន្លែអានផ្លែមុនខ្ញុំស្អាតយកផេកខ្ញុំបងតែអត់ឲ្យមានប្រព័ន្ធអីគេនោះខ្ញុំស្អាតមិនដឹងដូចគ្នាប៉ុន្តែគាត់ Facebook ក៏មិនមែនមាន live ផេកណាមិនហើយខោទេខ្ញុំ like account ហ្នឹងតាអឺ like តែយ៉ាងហ្នឹងផេកហ្នឹងផេកហ្នឹងប៉ុន្តែដាក់ទៅខ្ញុំ like អំផេខ្ញុំរវល់ថតហ្នឹងអំពិតតែពេលថតវាអីវិសកម្មភាពថតខ្ញុំចង់ like បងប្អូនបានឃើញអាការងារថតហ្នឹងប៉ុន្តែយើងរវល់ធ្វើការឯគេហ្នឹងយើងរវល់មើលបរោមើលការសម្ដែងតែគេប្រាប់យើងអញ្ចឹងយើងអត់មានពេលដែលធ្វើការផ្ទាល់ខ្លួនរបស់យើងទេសុំសំណកកោកតៀងឌៀងតើទៅស្វ័យរៀងបងអើយមិនមានឌៀងអស្វ័យរៀងនោះលោកបានកណាថ្វាយអង្គមលបងកណាសុខសប្បាយទេលបងកណាសុខចម្រើនបងកណាចម្រើនបងនោះមានបងប្អូនថាខ្ញុំមុខចាស់ទុនកាលប្រភេទទូរស័ព្ទខ្លះក៏អាចនឹងឃើញមុខយើងចាស់ដែរចឹងណាបងប្អូនខ្ញុំគាត់វាពិបាកណាទូសាំដូចសេរីមុនអីមើលឃើញមុខលិញលិញមកខ្មៅខ្មៅហ្នឹងឃើញចាស់ហើយបើបងទិញអាទូសាំឲ្យយើងយកមកអាស្អីគេគេរៀបចំកែពួកឲ្យអីបានស្អាតតើជួយបាទសុខសប្បាយបងប្អូនបាទសុខសប្បាយបងប្អូនមិនបែបមីសុខសុខសុខជាងមើលពាក់មីនិយាយលេងទេបងដឹងដល់ថានិយាយលេងគ្រឿងក្របីយើងលក់ហើយឬនៅចំបីមាននៅស្បៃរៀងតែឲ្យខ្ញុំមិនមានឥឡូវខ្ញុំតែមិនមើលក្របីណាគ្រឿងអរគុណច្រើនណាស់បងប្អូនដែលខមមិននៅក្នុងនេះអត់មានបញ្ហាហៅអាសោះស្ដាប់បងពូអីតារយៈស្ដាយមិនបានហៅចឹងទេអើមើលបងម៉ាក់ខ្ញុំឈឺសរសៃជើងលេបបាត់អត់បងនោះតែបងបាត់បាទបញ្ហាសរសៃជើងស្អីហ្នឹងគេលេបបាត់ច្រើនវិជាមករណោណាសំខាន់យើងទិញទៅយើងមិនមែនយកទៅសាក់យើងយកទៅលេបដើម្បីជាបងប្អូនខ្លះគេថាទិញយកទៅសាក់លេបជួយយកជីវិតមកសាក់មកហ្នឹងឯងថាមែនណាអូយើងជឿជាក់ថាអូខេឃើញគេជាយើងមើលតាមដានច្បាស់ហើយយើងយកទៅលេបដើម្បីឲ្យជាបងប្អូនខ្លះគេលក់អញ្ចឹងមើលអញទិញនោះសាក់លេបលក់ជាអូអញ្ចឹងមិនប្រយោជន៍ទេណាបងប្អូនបាទទិញយកទៅលេបដើម្បីជាហ្មងទៅអីពួកហ្នឹងគេជាមែនហើយខ្ញុំឃើញបងប្អូនស្រីគាត់ទៅដល់ទីតាំងដែលបងប្អូនដែលគាត់ប្រើប្រាស់ផលិតផលជាហ្នឹងគឺជាដូចជាមកសម្ភារៈខ្លួនក៏ជាហើយរាល់ថ្ងៃហ្នឹងគ្រួសារខ្ញុំគាត់រត់ដងច្រមុះប្រពន្ធខ្ញុំហ្នឹងគ
ាត់លេបបានខ្លះខែហើយគាត់ថាបានធូរឬបាត់អាទឹះទឹះចំមោះហ្នឹងអាហ្នឹងជាក់ស្ដែងអាហ្នឹងសម្រាប់គ្រួសាររបស់ខ្ញុំសម្រាប់ខ្ញុំបន្តឲ្យខ្ញុំដឹងតែប៉ុណ្្នឹងទេហើយពួកអត់មានបន្ថែមតើខ្ញុំសិក្សាបន្តទៀតជាមួយបងអូនស្រីបានដឹងថាអូខេអាហ្នឹងវាជាជំងឺអីខ្លះហើយជាបិទប្រកាសមែនអត់តើណារីដែលយើងដឹងច្បាស់ហ្នឹងគឺឬដូងចំមោះភរិយារបស់ខ្ញុំហ្នឹងគឺគាត់លេបជាប៉ុន្តែវាមិនមែនជាគាត់ថាលេបលេបអស់ចូលក្ពះភ្លាមបាត់ភ្លាមអីណាអញ្ចឹងត្រូវប្រើពេលវេលាដើម្បីឲ្យវាជីឲ្យបានស្អាតជីឲ្យវាជីដាច់តែម្ដងណាអញ្ចឹងដូចខ្ញុំរៀបជូនអញ្ចឹងថាប្រពន្ធខ្ញុំពីមុនគាត់មានអារម្មណ៍ថាដកដង្ហើមធ្វើមុខថាច្រមុះអញ្ចឹងគឺទៅទៅច្រមុះដល់ពេលគាត់ប្រើផលិតផលនឹងទៅគាត់ឥឡូវឡើងទៅច្រមុះហ្នឹងមានថាវាស្រកឬក៏វាបាត់ដងបន្តិចដងតិចហើយជាក់ស្ដែងយើងនឹងប្រើប្រាស់បន្តទៀតបើសិនជាគាត់បាត់ 100% គឺថាអូខេហ្នឹងខ្ញុំជឿជាក់ថាវាជីមែនគ្រឿងគាត់ជឿជាទីពាក្យជាក់ស្ដែងគាត់គេផងមិនជាក់ស្ដែងហ្នឹងបាទមែនតែខ្ញុំទៅពួតបងប្អូនធ្វើអីជាក់ស្ដែងរឿងពាក្យពួតខកគេមុនកាយគុំគេដឹងហ្នឹងហើយយើងក៏ស្គមស៊ីយឹមឲ្យគេស្អប់បាទខុសត្រូវអីគេស្អប់គេស្អប់ពីពេលទៅទៅម្ដងតែគេកុំឲ្យគេនៅសង្ស័យនិយាយកុំស៊ីយឹមនិយាយល្អល្អអាយើងមានអាក្រក់និយាយខ្លះមកបើយើងបានធ្វើអាក្រក់និយាយក្រក់បានធ្វើល្អនិយាយល្អកុំអត់អីខុសបើមនុស្សចាស់ឈឺចង្កេះញ៉ាំបាត់អត់នោះបាទគាត់ថាចង្កេះក៏ប្រកែដែរបាទអ្នកដែលថាអត់បានចង្កេះបាទគ្រួសារមានបញ្ហាប្រពន្ធនឹងអន់ចិត្តថាស្ទើចង្កេះប្រើប្រាស់ផលិតផលនេះហើយបាទនឹងចង្កេះនឹងរស់រវើកឡើងវិញបាទចង្កេះគឺល្អលាស់ថាតាមស្តង់ដាពីមុនដូចនឹងក្មេងយុវ7 8 10អញ្ចឹងនេះអូខេនេះគាត់ដកសាច់ខួរក្បាលដកសាច់ខួរក្បាលនៅបរាណនៃគាត់ហូបជាបាទហើយខ្ញុំកំពុងរង់ feedback អ្វីដែលជាក់ស្ដែងហ្នឹងគឺថានិយាយគាត់ស្លាប់មកជារៀងខ្លួនជាជាយ៉ាហ្នឹងមានថាស្លាប់មកហៀងខ្លួនគាត់លាតិចជាហើយបងប្អូនខ្លះមែននៅស្រុកខ្មែរនៅអបរាំងនៅស្រុកក្រៅស្លាប់មកចំហៀងខ្លួនមកទិញពីខ្មែរគេទៅលៀបយកទៅលេបដែរណាយើងមានអ្នកនៅអាមេរិកស្លាប់មកចំហៀងខ្លួន6ឆ្នាំលេប9ខែដើរបានវិញហើយមានប៉ុណ្ណាយប្រាប់ប៉ុណ្ណាមានកលឹងហ្នឹងណាអ្នកស្លាប់មកចំហៀងខ្លួនអស់ពីពេលដែលយើងដឹងតន់ហ្នឹងមានប្រហែល10នាក់ឯងនៅមាន10នាក់ប្រហែល10នាក់ហើយឥឡូវនេះអ្នកជំងឺពោះកដែលជា 90% អស់ពីពេលយើងបានដឹងតន់2នាក់ឯងហ្មងហើយអ្នកគូនោះមួយម៉ាត់អស់ពីពេលដែលគាត់ជានឹងបានតម្រិះទេអស់ពីពេលមកខ្ញុំដឹងតែប៉ុណ្ណឹងអត់បានកលឹងទេបងនឹងនិយាយចឹងទៅនឹងហើយហើយជាតែមកគ្រឿងមកអើយបងញ៉ាំបន្តអូយូយូទៅខំមិនសួរមកគ្រឿងអស់នេះអើបងអូនដែរមកគ្រឿងនេះគាត់អត់តខ្លាំងរយៈនោះទេប្រហែលជា2ខែទៀតគាត់អាប់ដេតខ្លាំងទៅជាអ្នកខ្ញុំខ្ញុំអត់តច្បាស់បងខ្ញុំអត់តហ៊ាននិយាយបងប្អូនថាគាត់សួរ2ខែទៀតមកគ្រឿង LINE នោះបងប្អូនទិញគាត់ចោះតែលើគ្រឿងគាត់សូមឲ្យបងប្អូនជួយ LINE មកមកស្គាល់មកស្គាល់ថាផេកនឹងផេករបស់ខ្ញុំខ្ញុំប្រើប្រាស់តរខ្លួនខ្ញុំត្រូវការមានព័ត៌មានមកក៏ជារឿងកំ plai ពីខ្សែជីវិតនៅកៅរស់នៅទៅណាមកណីចាក់ស្ដាយអីគឺឃើញមនុស្សថាមនុស្សហ្មងចាំទៅស្ពឺឬស្ពឺ2ខែទៀតចាំទិញស្រ ாய் គឺស៊ីពីបង្គ្រឿនឥឡូវនេះក៏អត់តងលក់ស្រ ாய் ទេបងអើយសិក្សាស្រាវជ្រាវកំពុងសិក្សាថាជាកំពុងឲ្យប្រពន្ធគាត់ព្យាបាលជាសិនបានបង្គ្រឿនលក់ស្រ ாய் គឺឥឡូវនេះបងប្អូនជួយ like page បង្គ្រឿនដើម្បីបង្គ្រឿនចេញរឿងកំ plai បងប្អូនមើលសិនណាបង្គ្រឿននឹងត្រៀមរឿងកំ plai ជាច្រើនដើម្បីជូនបងប្អូនជួយឲ្យរឿងកំ plai ញ៉ាំដាក់តាមណាបានចាំមានថាពេលយើងមានរឿងកំ plai ថ្មីថ្មីមកខ្ញុំចង់ដាក់ក្នុង page ហ្នឹងណាឲ្យបងប្អូនដែលគាត់ចូលទស្សនាក្នុង page ហ្នឹងបានទស្សនាហើយខ្ញុំវាមិនចេះដាក់
អាឡូវឡាយហ្នឹងចេះឡាយប៉ុណ្ណឹងហើយប៉ុន្តែអារឹកដាក់អាស្អីគេនោះទៀតហ្នឹងតោះតែយើងរៀនបន្តទៀតនិយាយវាហត់ដល់រស់សួរគេយើងកាត់គេរវល់ធ្វើការរស់ស៊ីគេដែរយើងគាត់អាការងារតិចបំផុតអានេះមកថាចំណេះដឹងដែលយើងមិនបានប្រឹងប្រែងពីមុនមកដល់ពេលនេះវាចង់វាមិនហួសពេលគាត់ថាវានៅរៀនបន្តហើយរៀនចេះយឺតទៀតហ្នឹងមិនមែនថាដាក់ទៅចេះលឿនរួចអត់ទេគេប្រាប់ពីរដងបានចាំត្រង់មែនទេខ្ញុំនិយាយចាំទៅបើគ្រឿងហើយខ្ញុំអត់ខុសពីគ្នាទេគឺមានប៉ុណ្ណាគឺនិយាយប៉ុណ្ណឹងយកអត់លេងអញ្ចឹងត្រង់តែខ្ញុំពេញចិត្តចរិតបងគ្រឿងហូសមាជិកចៃចាយសម្រាប់ធម្មជាតិខេត្តបាត់ដំបងមកចៃចាយសម្រាប់ធម្មជាតិខេត្តបាត់ដំបងលេខទូរស័ព្ទអ៊ូមានអ្នកព្យាយាមលូកអេអានឹងជាក់ក៏លក្ខណៈនឹងភ័យបង្រៀននេះអានឹងជាក់គ្រឿងលូកអត់ឲ្យតលែអីចំណេះចំណេញរបស់គេអាចធ្វើបានធ្វើចាស់អត់អីទេមានតែខាត់បងអីយើងអត់ឲ្យតលែនឹងបានទេតលែបាននឹងភ័យខ្ញុំមែនអីមានគេខ្លះគេសួរថាប្រពន្ធមែននេះប៉ះតាគាត់ណាស់បងរៀនឲ្យខ្ញុំចេះរៀនលេង Facebook រៀន Line រៀនអីមានបង្កើតជា page ដើម្បី Line អញ្ចឹងណាបងប្អូនឯគាត់ជាអ្នកជំនាញមួយដែលខ្ញុំត្រូវការរៀនសិក្សាជ្រាវពីគាត់ពាក់ព័ន្ធជាមួយនឹងផលិតផលប្រហែលថ្ងៃទៀតត្រូវចាប់គាត់ទៅក្រុមហ៊ុនបរិយាខ្ញុំខ្ញុំមកចិត្តសម្រាប់ធម្មជាតិណាឆាសួរបានបងព្រឿនមែនអូនេះមានគេមានបងប្អូនយើងគាត់នេះតំណាងចែកចាយមានថាបើខ្ញុំល្ងងមិនច្បាស់ការឲ្យសួរគាត់មិនដឹងបាទសួរគាត់ខ្ញុំសួរនេះមានលេខទូរស័ព្ទគាត់ណាអត់ច្បាស់អរេទីទីបងអាយលក់អាចឲ្យគាត់ក្លែកលេខបានឯគាត់ក្លែកបានសុំសួរតិចតើបងអូនអាយុប៉ុន្មានហើយសែនៅហីអត់ចាព្រះហើយមុខប៉ុណ្ណេះឲ្យសួរសែនៅណៃបើឯងថាបងឯងថាំង20នៅនោះទៅណោតិចបងមុខខ្ញុំហើយបងឯងថាសែនៅអត់ហ៊ានឆ្លើយខ្ញុំ3បង35 36បងវាក្បែរសែដែរបងប៉ុន្តែបងឯងថាសែននៅនឹងដូចជាវាយប្រហារសម្រាប់ខ្ញុំពេកហើយចុចចិត្តមួយកំ pl ែងបងគ្រឿនណាអរគុណបងកំ pl ែងស្ងួតគាត់កំ pl ែងស្ងួតអាប៉ែនឹងណាធ្វើឲ្យគេសោចរហូតទាំងក៏សោកគ្នាដែរស្អាតណាស់បងជឿតែផងអូនឹងបងអូនឹងគេដល់ពេលគេឡាយទៅគេដាក់មើលផ្សេងបានគេទៅចាអ្នកផ្សេងឡាយទៅឃើញនេះមិនឯងឡាយគេលើកឲ្យខ្ញុំឃើញនឹងហើយបងប្អូននឹងមានអស់អីបងប្អូនជួយឡាជួយแชร์ថ្ងៃក្រោយពេលខ្ញុំឡាយទៅជួយទៅហើយដល់ពេលណាបងប្អូនឡាអស់ឡាយវិញជួយแชร์ជួយឡាគាត់វិញទៅអានឹងតែម្ដងប៉ានេះបណ្ដាចង្កើយើងបើបងប្អូនជួយឡាជួយแชร์ច្រើនទៅយើងមានព័ត៌មានអីពាក់ព័ន្ធជាមួយនឹងសង្គមពីការរស់នៅក្នុងក្រុមសិល្បៈយើងរឿងផ្លែផ្លែច្រើនហើយខ្ញុំមានតែខ្ញុំមិនដឹងថាទៅប្រាប់បងប្អូនតាមរយៈណាប៉ុន្តែបើសិនជាខ្ញុំមានផេកមានអីឡាយបងប្អូនបានដឹងខ្ញុំផ្ដល់ព័ត៌មានតាមហ្នឹងបងប្អូនបានដឹងថាអូខេហើយខ្ញុំស្ងថាអ្វីដែលខ្ញុំនិយាយទៅគឺពិតហ្មងអាកញ្ញាគឺពិតគឺពិតកញ្ញានិយាយកំ pl ែងគឺកំ pl ែងតែកំ pl ែងហើយយើងអាចបកស្រាយថាអូបងនេះខ្ញុំនិយាយលេងទេខ្ញុំផ្លែងទេប៉ុន្តែកញ្ញាថាខ្ញុំនិយាយពិតប្រកបគឺអត់ភូតផងបងប្អូនទេបើខ្ញុំថាភូតពីអ្វីដែលខ្ញុំបានឃើញគេពុំដែរអាហ្នឹងអូខេហ្នឹងអាចមានតែយើងមិនជឿមនុស្សយើងឃើញផ្នែកចង្កាអាចជាការសំដីរបស់គេដែរអឺហ្នឹងត្រូវហើយយើងមកជួយឡាយពិសាមកចូលចិត្តភូមិណាស់សង្ហាណាស់ស្អប់ស្ទើរលេងមនុស្សខ្ញុំពេញមកឃើញសង្ហាហ្នឹងសិតអ្នករកអានសិតស្និទ្ធហ្នឹងសិតបងបងចដូនមួយដូន2និយាយមកហ្នឹងវ៉ាវគ្រឿនតាបាទខ្ញុំមិនដែរមិនស្បត់ហ្នឹងថ្នាំបាទគ្រឿនថ្ងៃណាតលេងស្រុកចូលឆាខ្មែរបង
លេងរហូតដល់ស្រុកបៃរៀងអិនដកហែអញ្ចឹងយើងវល់ទៅខ្ជិលទៅលេងចាំការមានពេលខ្លះថ្ងៃអញ្ចឹងទៅទៅដល់ជីឡើងវិញហត់អត់បានបានមើលស្រុកហ្នឹងបើមានពេលប្រហែលមួយថ្ងៃពីរថ្ងៃអញ្ចឹងទៅហើយជីវសិស្សបងប្អូនដែលអ្នកនៅខេត្តស្វាយរៀងពេលណាថ្ងៃណាទៅនេទៅជុំគ្នាលេងទៅទីអើខ្ញុំស្វាយរៀងហ្នឹងបងប្អូនយកតែមន់ទៅបាទខ្ញុំមិនដឹងមានឆ្នាំងមានចានចិត្តអូនស្រីជួយ like ជួយ share បងប្អូនណាជាផ្សាយជួយ like page បង្ក្រឿនផងដើម្បីមានខ្ញុំកំពុងតែបង្ក្រឿនកំពុងតែបង្វឹកក្នុងការលេង page ឲ្យស្ទាត់ជំនាញដើម្បីត្រៀមវីដេអូកំ plaign កំ plaign ជួយបងប្អូនមើលចាសំខាន់ជួយ like page ផងបងបាទអានអានោះគឺ like like ដែរណាជួយ like មិនមែនមិន like ទេអរេលោកទេប្រាប់បងប្អូនខ្ញុំនៅខាងខែមុខក៏សោតដែរចាគាត់កំ plaign ស្ងប់ពេកបងក្រាន់សួស្តីបងចង់សួរបងអូនមួយប្តីខ្ញុំឈឺចង្កេះនេះសបុរឈឺចង្កេះម្លេះនិយាយទៅពីអ្នកដែលមានគ្រួសារប្តីពុនដូចគឺឈឺចង្កេះច្រើនហ្មងគាត់ប្រាចង្កេះច្រើនឬមិនក៏មិនគេសួរក៏សួរសួរគាត់នេះថានេះបាទមែនណាចង្កេះចង្កាលវាបបាក់ដែរយើងប្រាចង្កេះច្រើនជឿតែរែកពូអស់អីហ៎ឈឺចង្កេះចង្កាយតើបងសម្លាញ់ឈឺចង្កេះមកកាយបងបងចង់ដឹងពេលខ្ញុំឡាយមានអ្នកអត់សម្បែកជាបងសម្លាញ់ខ្ញុំឡាយចាំមកតាមអានវិញឡាយបានជិះកេះស្កាយតបនេះមានអ្នកឈឺកាពះបងប្អូនគាត់ចូលមើលនេះថាគាត់ឈឺកាពះបើដើរលេបស្រ័យសមុទ្រខុសស៊ីនឹងទៅគាត់បាត់អន់ឈឺកាពះហ្នឹងហើយបងប្អូនហ្នឹងគាត់និយាយត្រង់ចឹងទៅគាត់ថាអន់បន្តែបន្តជាដាច់ត្រូវហ្នឹងគាត់ព្យាយាមលេបបន្តទៀតបាទបាទកន្លះខែទៅមួយខែទៀតនឹងជាដាច់ហើយយើងមិនជាសុខភាពណាគេសុខភាពរបស់យើងហ្នឹងហើយយើងទៅបាយទៀតហើយបងលៀមជាខ្លួនឯងហើយគឺបងជឿជាក់ថាអូខេជាអាហ្នឹងមិនមែនដឹងតាមគេថាប្រាប់តគ្នាឬជាខ្លួនឯងហើយបងជាខ្លួនឯងហើយបងមានបងប្អូននៅជុំវិញយើងក្នុងតំបន់យើងសង្គមយើងគាត់មានឈឺបញ្ហាដូចគ្នាហ្នឹងមកយើងជួយផ្សព្វផ្សាយប្រាប់បន្តថានៅផលផលនេះលៀមទៅជានេះជានេះជានេះហ្នឹងវាបានបនណាបងប្អូនចាអរគុណបងសុវណ្ណអរគុណបងសុវណ្ណអូជួយការជួយបងទៅជួយអាយុជីវិតបងប្អូនក្នុងសង្គមរបស់យើងដែរវាម្យ៉ាងដែរបងគ្រឿងមកពួកឯចង់សោតអ្នកចា៎បាទសោតបងប្អូនមិនគេងមិនគេងសោតខ្លះដែរដើម្បីសបិនល្អខ្ញុំឃើញមុខខ្ញុំខ្ញុំឡាយវីដេអូបងប្អូនមើលមួយឆ្នាំឃើញខ្ញុំនិយាយសបិនល្អតែឡើងអារម្មណ៍ធ្វើការគឺស្រស់ស្រាយតែគឺថាលៀបជ័យចូលមកខ្ញុំអត់ទេខ្ញុំថតរឿងសោតប៉ុន្តែខ្ញុំនឹងថាអត់សោតទេសម្រាប់ជីវិតរបស់ខ្ញុំក៏អត់ដែរជួបរឿងអីដែរអាក្រក់ដែរអត់មានរឿងប្រវត្តិអាស្រូវអីអត់សម្បិតអំទីមកស្ដាប់បងព្រឿននិយាយទៅដឹងថាជីវិតគាត់អត់សូវខ្វល់ច្រើនបាទគាត់អវិជ្ជមានឬគាត់វិជ្ជមានមែនតើគាត់គិតអីស្រួលស្រួលហើយម្យ៉ាងមកគាត់ដែរខ្ញុំមើលគាត់ខ្ញុំមានអារម្មណ៍ថាអឺជីវិតបងព្រឿនម្យ៉ាងដែរគិតលើព្រឿនណាអត់សូវឈឺចាប់អត់សូវការយើងទៅមើលគេមើលគេច្រើនពេកហើយយើងយកជីវិតខ្លួនយើងទៅប្រៀបធៀបគេច្រើនពេកក៏បានដល់ខ្លួនឯងអញ្ចឹងមើលខ្លួនយើងទៅប៉ុណ្ណឹងយើងគួរដៅយើងទៅណាប៉ុណ្ណាយើងធ្វើបានប៉ុណ្ណាហត់សម្រាទេមួយដេកទេតែពេលបងប្អូនស្ដាប់បង្គ្រឿនទៅបងប្អូនទៅដឹងថាមនុស្សគាត់មានបេះដូងល្អដែលខ្ញុំបានជួបគាត់ប្រហែលដងខ្ញុំសរសើរគាត់មានបេះដូងមួយល្អតែខ្ញុំបានអត់ហ៊ាននិយាយក្នុងឡាយហ្នឹងឯងខ្ញុំដឹងតែគាត់មានបេះដូងមួយដែលល្អមកខ្ញុំសូវាងភ្នែកផ្សែងរហូតបែបហ្នឹងបាទកំណាត់ខែហើយបានធូរមកឃើញច្បាស់នឹងនេះនឹងព្រាលដូចមុនហើយតែសូមឲ្យបងនិយាយចង់ឲ្យបងពិតប្រកបមែនណាបងខ្ញុំឲ្យមេដៃបងថាបងជួយផ្សព្វផ្សាយអាហ្នឹងថាវាជាមែនល្អមែនមិនមែនជាបងប្អូនខ្ញុំទេខ្ញុំនិយាយថាមិនមែនបងប្អូនខ្ញុំទេគាត់និយាយនេះហើយខ្ញុំក៏មិនមែនថា
ខ្ញុំបំរុងនឹងធ្វើការនឹងហើយខ្ញុំចេះតែប្រភពផលថាឲ្យថាជាជាជាប៉ុន្តែការពិតវាមិនជាអត់ទេចង់ឲ្យបងប្អូនថាជាជាទាំងមកយើងថាជាហ្នឹងទៅបើបងប្អូនថាលៀបថាអត់ជាអាហ្នឹងថាអត់ជាមកច្បាស់ច្បាស់ខ្ញុំស្រុកនឹងស្រាវជឿថាអូខេគាត់លៀបទៅគាត់លៀបត្រូវទៅអត់ជាមួយថាអង្គហើយលក្ខណ្ឌជាមួយនឹងអារបៀបក្នុងការលៀបតើវាអាម៉ាច់អីម៉ាច់ខ្ញុំមិនច្បាស់ដែរតែបងប្អូនថាជាមិនជាហើយបើគាត់ថាស្វាងភ្នែកហើយលៀបទឹកបាត់ហ្នឹងមិនជាហ្នឹងយើងជួយជាបន្តទៀតហើយយើងជួយសុបសាយបន្តទៀតដើម្បីថាអូបងប្អូនយើងមានចុកនោះចុកនោះគាត់អញ្ចឹងយើងសួរនាំគាត់យើងប្រាប់គាត់តាមហ្នឹងទៅហើយគាត់មករកទិញលៀបខ្លួនឯងទៅអត់ជាបងបងប្អូនឥឡូវមិនពាក់លុយរផលទេពាក់និយាយលេងនេះលេងទេចាចាំ2ខែទៀតបើគ្រឿនលក់ចាំបងប្អូនទិញចាស់ឥឡូវជាវគ្គ like and share like and share ព្រោះបងគ្រឿនត្រៀមចេញវីដេអូផ្លែផ្លែខ្ញុំតិចទៀតខ្ញុំបង្ហាញរបៀបចង់ឲ្យគាត់ប្រើវីវ៉ាវីដេអូដើម្បីគាត់ចេះកាត់វីដេអូខ្លួនឯងដើម្បីធ្វើកំផែងខ្លីៗចាំគាត់ធ្វើកំផែងខ្លីៗដាក់ក្នុងភ័យគាត់ឲ្យច្រើនតិចព្រោះអីមកគាត់នឹងមានវិជាប្រៃខ្ញុំពូនឹងមានវិជាប្រៃខ្ញុំណាខ្ញុំពូអត់រៀបចំធ្វើរឿងលេខ3ដាក់ហោះក្នុងភ័យបងប្អូនមើលនេះប៉ុន្តែវាអត់ទាន់រួចរាល់ហើយយើងចង់មកបានចង់មកស្អីរឿងណាដែលល្អល្អស្អីរឿងណាដែលប្លែកប្លែកពាក់ព័ន្ធនឹងការរស់ក្នុងសង្គមដែលថាវាមិនល្អយើងធ្វើឲ្យបងប្អូនបានទទួលស្គាល់ថាអាហ្នឹងវាមិនល្អអាណាល្អថាល្អប៉ុន្តែពាក់ព័ន្ធនឹងរឿងកំ plaign សុខសប្បាយតែមិនពាក់ព័ន្ធនឹងរឿងទឹកភ្នែកយំទេទេយើងធ្វើអត់ឲ្យបងប្អូនបាក់ចិត្តទេគាត់ដូចខ្ញុំហ្នឹងខ្ញុំថតតែរឿងឲ្យបងប្អូនយំទេណាខ្ញុំថតបងប្អូនសើចម្យ៉ាងម្នាក់តែខ្ញុំឲ្យខ្ញុំទៅធ្វើសើចដូចមួយគ្រឿងថតអត់ទៅមួយទេតែបើថាជំនាញចង់យំខ្ញុំបានខ្ញុំធ្វើឲ្យបងប្អូនយំបានទៅពេលធ្វើហើយទៅយើងមានស្គាល់គ្នាតាមផេកតាមអីចឹងទៅយើងជួយសើចគ្នាទៅហើយរឿងមិនត្រូវសើចយើងធ្វើសិនថាយើងមានចិត្តតជួយសើចអត់សើចគេទៅតែសើចនេះយើងធ្វើមិនយើងថាតែមិនថាយើងរាប់អានគ្នាណាស់ណាបងប្អូនជួយ like ជួយ share អរគុណបងគ្រឿងមែនរូបពិតស្លែងពិតបងបាទនេះនៅរស់ណាស់បងរូបពិតស្លែងពិតហើយបងគ្រឿងផងបងណាជួយ like ជួយ share ផងបងណាឡើយ share បើមិនចេះ like ចេះ share ខ្ញុំប្រាប់អត់បងឈឺពោះនឹងចាញ់រងាតែពេលញ៉ាំឥឡូវអត់ទាន់អស់មើលកំប៉ុងទេធូរច្រើនណាស់បាទជុំចាញ់ចាញ់រងាលឿនបាត់ដែរមិនពេលបងគ្រឿងឌឺងាយថាចាញ់រងាបាញ់លឿនបាត់ដែរចាញ់រងាហ្នឹងហើយមានថាចាញ់រងាយើងលេបហើយយើងមកដល់ភួយឃុំដេកហ្នឹងលែងរងាហ្នឹងបាត់មែនណាគ្រឿងការបានលុបផលពុះនៅវាបាទ3ភ្នំឈ្ងោបោះសម្លាញ់កំងពីក្រុមហ៊ុនហើយបងអត់តចេះអត់តមានជំនាញច្បាស់ប្រកបអត់ដឹងថាគេអីមិនអីមិនគាត់ដឹងហើយខ្ញុំនៅសោយម៉ាក់កាទីលេបអស់ម៉ាក់ខ្ញុំកាទីលេបអស់4កំប៉ុងជីហើយអរគុណបងសម្លាញ់ប្រពន្ធរបស់បងអរគុណបងបានរមៃភ្នំឈ្កងការគ្រឿងលុបរដ្ឋផលអូបងបងឯងតែជើងក្រុមហ៊ុននេះបងឯងចង់ធ្វើតរប់គ្រឿងវិញអញ្ចឹងគាត់ថាសម្រាប់បងប្អូនដែលគាត់មានបងប្អូនឬមួយក៏គ្រួសារបងគាត់លេខជាអញ្ចឹងឃើញគាត់សប្បាយចិត្តគាត់សប្បាយចិត្តអ្ហ៎ប្តីខ្ញុំគាត់រត់តាក់ស៊ីហើយខ្ញុំឃើញមានភ្ញៀវគាត់ច្រើនណាស់ពេញសរាយគូស៊ីនឹងច្រើនមែនតែនចាអរគុណបងសម្លាញ់នឹងយកទៅលក់តបងបងនៅខាងណាបងរត់តាក់ស៊ីខាងណាបងសំណុករៀបចំធ្វើជាមួយក្រុមហ៊ុនបងបងធីវីបងធីវីបងឯងតាក់ស៊ីរត់ខាងណាបងទីស្វាយរៀងតើស្វាយរៀងដែរបងប្រៃបងរត់តាក់ស៊ីខាងណាបងនិយាយចាំទៅខាងតាក់ស៊ីហើយនៅខាងគ្រប់ឡានក្រុងទាំងអស់អ្នកណាក៏ស្គាល់គុកស៊ីដែរបង
ឥឡូវដល់ដាក់ក្រុមមុនកាពីតូលឬក៏ព្រះមុនខាងអីរិទ្ធនីទាំងអស់ហ្នឹងគឺម៉ួយសម្រាប់ធម្មជាតិទាំងអស់នេះអ្នកស្វ័យរឿងគ្នាយើងនេះបាទខាងណាក៏គ្នាយើងដែរអ្នកសរៀងអ្នកសរៀងបាទបងជួយឡាយជួយស្ញាបងឡាយហេតុបង្គ្រឿនមកណាហេតុអូនគ្រឿនបងស្រអែមសៀមរាបអូជាសួរអ្នកខាងស្រអែមសៀមរាបចាអ្នកសរៀបបងជាសួរអ្នកស្រអែមស្រអែមសៀមរាបចាបងប្អូនជួយ like page មកគ្រឿនមកមើលមើលជីប៉ែនេះឃើញមុខក្នុង page គាត់មុខក្មេងអាយុអស់យក6 10គាត់ថាយីអាគ្រឿនអេលោកក៏ថតកាលពី6 10ឆ្នាំមុនហ្នឹងអូយគាត់ចាបងជួយ like page មកគ្រឿនមកណាចាជួយ like ជួយ share បងប្អូនមកគ្រឿនជួយ share មកគ្រឿនដើម្បីមកគ្រឿនចេញរឿងថ្មីថ្មីឬក៏ផ្នែកបងប្អូនសោយប៉ុន្តែបងប្អូន like page សេអូនគឺខ្ញុំចេញរឿងឲ្យបងប្អូនយំបាទខាងកំសត់ទៅនោះចាចង់យំចង់កំសត់មកខាងសេអូនចង់កំ plaign ចង់សោយទៅខាងគូគ្រឿនគូគ្រឿនមុខឡើងចាស់អូក្មេងបងបែរកុំនិយាយពីកុហកបងថ្ងៃមើលទូរស័ព្ទម្ដងទៀតមើលទូរស័ព្ទវាមានអាប្រព័ន្ធខ្លះវាអាចទប់ចម្រោះបងមិនឲ្យចេញទៅក្រៅក្នុងទូរស័ព្ទនរឯងឲ្យខ្ញុំជួយលក់បានទេអើពេលបង្គ្រឿនគាត់ចូលលក់គាត់អាប់ដេតទៅជាមេក្រុមបងប្អូនអាចលក់តាមចូលជាកូនក្រុមបង្គ្រឿនដែរចាំមកមកពងខ្វះគ្នាដែរហ្នឹងនឹងឥឡូវខ្ញុំពងប្រម៉ៃប្រមូលបងប្អូនក្នុងរសាខ្ញុំឲ្យគាត់ទៅសិក្សាស្រាវជ្រាវរៀនសូត្រឲ្យបានច្បាស់តើរៀនដឹងពីវិទ្យាផលបើច្បាស់អូតាមពិតមិនឆ្ងាយគេអឺតអីគេអឺតមើលបង្គ្រឿនទេចុះបាទថ្ងៃខ្ញុំមកញ៉ាំក៏មិនដែរអឺតមើលអញ្ចឹងតាមពិតគាត់មើលបង្គ្រឿនជាស្រ័យបងខ្ញុំទីតាំង live Facebook រៀនលេងបងតិចបងស្រាយមិនខ្មិចអូតែមកគ្រឿនហ្មងអញ្ចឹងអើបងចង់ទិញស្រាយឆាចូលមិនគ្រឿនអ្ហ៎ស្រាយលក់ដើម្បីព្យាបាលជំងឺហើយចាំបងឈឺអីគេចង់សួរចេះសិនព្រោះបានទេចង់ទិញដល់ប្រាប់សិនតែគាត់ឈឺអីបាទអូមិនងឈឺស្អីហ្នឹងហ្មងអីគេទៅស្លោចង់ទិញស្រាយឆាចូលពេទ្យមិនគ្រឿនហ្មងទិញយកទៅឆាក្តៅមិនកើតហ្នឹងតែដល់ឈឺអីយើងប្រាប់គាត់ថាហ្នឹងជាអត់ជុំកាត់ជំងឺខ្លះអត់ជាមិនបងប្អូនទិញទៅអីឆ្ងាញ់ចង់និយាយចេះហ្នឹងហើយតែតាំងតែងគាត់ប្រាប់ជំងឺគាត់សាក់គាត់ថាបងឈឺថាអាហ្នឹងវាប្រផលដល់លេខទៅជាហ្នឹងចាំឲ្យគាត់ទិញទៅវាជាហើយជំងឺខ្លះដែលបងឈឺហើយមិនត្រូវជាមួយប្រផលដល់យើងដែលផ្សាយនេះគឺមិនចង់បង50សៀមរៀបចង់បាន5ឈុតឆាជប់ហើយបងសំឡាញ់ឆាជប់ហើយបាទស្វាយរៀងប្រៃវែងចិត្តគ្នាចិត្តគ្នាហ្នឹងផ្លូវទៅមួយគ្នាហ្នឹងបើថាយើងមិនដែលបានជួបគ្នាបងស្រីហ្នឹងគាត់ជាមានបញ្ហាកតុយថ្លែងបាទកតុយថ្លែងប្រពេចអត់ទាន់ផុសវីដេអូគាត់ផងហ្នឹងហើយបងប្រុសបងស្រីកលាស់ក្រមុំពូមីងអ៊ំលោកយាយលោកតានិយាយតាមិនបានអស់ហ្នឹងអាណាមួយនិយាយតាគាត់ទៅលើ Facebook ទេពីចាំគឺបងប្រុសបងស្រីនឹងកលាស់ក្រមុំហ្នឹងហ្មងជួយ like ជួយ share ដើម្បីឲ្យបងប្អូនបានចូលរួមមើលច្រើនតិចទៅខ្ញុំស្រុកខ្ញុំមានអីដែលខ្ញុំចង់ប្រាប់បងប្អូនខ្ញុំប្រាប់តាមហ្នឹងសួស្តីប្រុសស្អាតខ្ញុំក៏ប្រាប់សារាយគូស៊ីដែរល្អណាស់អរគុណច្រើនបាទអរគុណបងមួយអរគុណបងមួយចង់ចូលជាតំណាងចែកចាយចាប់ពីប៉ុន្មានទៅបងចាប់ពីប្រព័ន្ធបងប្រព័ន្ធទៅចាប់បានសារាយគូស៊ីឆាតចូលពេទ្យគ្រឿនបានបងអូនចាំមើលជួយមកគ្រឿនរបស់គេឆាតច្រើនពេទ្យទៅណាចាំបានសារាយគូស៊ីឆាតចូលពេទ្យតែបងតើបងឬរឹតកូនក្រុមស្រីបងប្រុសបងមិនអាចមកឃ្លានចង់ជិះក្បាលទេ
បងឬកូនក្រុមស្រីឬប្រុសបងយកទៅអស់បងស្រីខោបាននេះគ្នាថាបងយើងនិយាយអានហ្នឹងរួយអីអានខោកុំមានគ្នាស្រីនេះគ្នាថាបងខោក៏លក់បានស្រីលក់បានខោខោរអាយរួយចំណូលបានមានប្រាក់ធម្មជាតិបានច្រើនតែនេះខ្ញុំបើករើតិចទៀតមកគ្រឿនខ្ញុំបើករើឲ្យគាត់រើប្រហែលនេះណារើក្រុមឲ្យចំណេញរឿងហើយបងព្រោះអីខាងសម្រាប់ធម្មជាតិអត់ត្រូវការអ្នកលក់ច្រើននេះបងណាបាទយកចង់បានអ្នកដែលមានជំនាញបិទប្រកាសចាអ្នកដែលមានបេះដូងល្អដូចគ្នាមានឆន្ទៈក្នុងការជួយព្រោះអីយើងត្រូវការជួយប្រជាពលរដ្ឋដើម្បីគាត់បានជីវិតជំងឺបាទខ្ញុំថាអញ្ចឹងបងប្អូនគឺបងប្អូនយើងសុស្ដីគ្រឿនសុស្ដីបងបងឡោមអ្នកឡោមអ្នកកណែអូសមាគមតំណាងចែកចាយដែរនោះឡោមអ្នកកណែអ្នកសិលរបៈយើងតើសិលរបៈអ្នកសិលរបៈយើងមានប្តីហើយនៅអំដូចកាហើយកាមានកូន9ខែកាអូអូយបងប្តីបងតាក់ស៊ីបងណែនាំគេទិញទៀតចាជម្រាបសួរខ្ញុំបានណែនាំឲ្យគេទិញផលិតផលគូស៊ីច្រើនអ្នកហើយគេថាល្អប្រណាអូយបងទាវីអើយប្តីរត់តាក់ស៊ីដឹកស្រ័យគូស៊ីជាណែនាំគេលេទៀតអរគុណបងអានេះចំណេះចំណាគាត់មានណាមិនទៀតមិនយកមកទៀតមានណាគាត់ការងារគាត់ដែរការងារគាត់តែមួយគាត់ជួយអូត្រូវហើយប្តីគាត់ដឹកស្រ័យគូស៊ីអូខេត្រូវហើយអរគុណបងទាវីត្រូវបងពូត្រូវប្តីបងដឹកស្រ័យគូស៊ីអញ្ចឹងបងណែនាំគេញ៉ាំស្រ័យគូស៊ីគេញ៉ាំស្រ័យគូស៊ីតាមប្តីបងទៅនោះត្រូវបងឆ្លាតអរគុណបងទៅវិញគាត់និយាយត្រូវដូចពុកគ្រឿងលឿនបានចំថ្ងៃណាសរុំចូលស្តុកសរុំមកហើយ3ថ្ងៃទៀតមុខថាដូចពុកគ្រឿងលេបបាត់អត់ជអាហ្នឹងមានពាក្យពត់ឲ្យមួយមុខថាអត់និយាយរឿងជំងឺប៉ុន្តែវាមានបញ្ហាមុនបើទៅមុខទៅយីអត់បាទអត់ទេមុខបែបអត់អរគុណបងប្អូនជួយ Live Page បង្កើនផងចាជួយ Live Page បង្កើនជួយ Share Page បង្កើនចាអរគុណជួយ Live Page បង្កើនជួយ Share បង្កើនដើម្បីណាចាដើម្បីចូលបង្កើនចិញ្ចឹមផលហើយអូនលក្ខណៈអូនអត់តាន់គេទេអូនណាហើយកូនចៅឯងដេកនៅកូនចៅដេកទីងប្តីដាក់ក្បែរមកប៉ណ្ណាបាត់តែបាត់គ្នាយូរតែថតមួយគ្នាហើយជាចង់បាត់ទីដល់លក្ខណៈមួយលក្ខណៈអូគាត់ទៅរៀនថ្ងៃមុនខ្ញុំទៅអូតាណាគេបានចាក់ជំនាញរោស៊ីអាខាងបានគេលទ្ធផលលោកគាត់ផ្អាសិល្បៈគាត់មករោស៊ីវិញតែបងប្អូនខ្ញុំរោស៊ីវិញខ្ញុំសិល្បៈខ្ញុំមិនឈប់ទេគាត់ថាសមត្ថភាពយើងទៅអនាគតយើងនឹងធ្លាក់ខ្សោយនឹងអស់សមត្ថភាពក្នុងការសម្ដែងនឹងលេងអស់អីឲ្យបងប្អូនបានសុខសប្បាយយើងនឹងចាប់អាជីពណាមួយដែលគិតថាអាចចំពីបន្តទៀតមកឲ្យថាពេលយើងចាស់ទៅឈឺទៅយើងលើកដៃពីវនីវអូនយកមកឈុតឆាចូលភេបង្គ្រឿនណាអូនណាច់ណាច់អូនឯងយកមកឈុតណាណាច់ណាច់អូនឯងយកមកឈុតអូនឯងឆាចូលភេបង្គ្រឿនណាបើមាសណាច់ណាច់មិនបានស្គាល់ខ្ញុំធ្វើបាបឯងទេខ្ញុំចាំមើលបំរុកបងប្អូនចង់ដឹងណាច់ណាច់អូនឯងឆាចូលភេបង្គ្រឿនទិញពីបង្គ្រឿនធ្វើបាបបង្គ្រឿនមួយសិនដេញមកទៅទិញពីគេលក់ឲ្យភ្លាវទៅណាឆាចូលភេបង្គ្រឿនបានបងប្អូនលក្ខណាឡោមលក្ខណាជួយណែនាំបង្គ្រឿនផងបងតាំងពីមានតៃពោះមកខ្ញុំឡើងមុនចឹងញ៉ាំបានអត់បានអឺអ្នកតែមុនញ៉ាំស៊ីអូនឯង4ខែឡើងញ៉ាំអត់មានសង្វាទេអត់ហើមជើងទេជួយបានមកសែសុខភាពម្ដាយទាំងកូននិយាយត្រង់បងប្អូនសួរបញ្ហាចឹងចឹងខ្ញុំដឹងតិចបាទខ្ញុំមិនតន់ហ៊ាននិយាយចឹងបានឲ្យបងតាសិក្សាស្រាវជ្រាវយើងរៀនសូត្រឲ្យដឹងច្បាស់ពីចឹងថាគុណភាពជាមួយនឹងអ្វីដែលគាត់ថាអាចជាបានជំងឺអ្វីខ្លះចាំយើងនិយាយទៀត
ខ្ញុំដឹងពីបងស្រីខ្ញុំខ្ញុំដឹងពីបងស្រីខ្ញុំថាស្រ័យគូស៊ីល្អណាស់បងអូយអរគុណសំណាប់ចាត់ស្រីណាម៉ាណាអរគុណសំណាប់ចាត់អរគុណចាអរគុណផឹកអាមបងបងមួយផឹកអស់ពីកំប៉ុងដុសសាច់ច្មោះបានធូរច្រើនហើយអរគុណច្រើនហើយអរគុណបងសំឡាញ់ចាអរគុណបងចាអរគុណបាទដុសសាច់ច្មោះជាជីមែនអូយប្រកែដែរបើពុនពុនខ្ញុំលៀបប្រហែលតាមប្រហែលមកទឹកគាត់ថាបាត់ទឹកអាចទៅឈ្មោះគាត់មុនគាត់ឃើញទឹកទៅដល់ពេលគាត់លេងដឹងតាំងពីស្គាល់ណៃមកគាត់លេងមកឡើយគាត់ថាបាត់ទឹកដល់ស្អាតជាជាដាច់មិនដាច់យ៉ាងណាតើខ្ញុំដូចគ្នាខ្ញុំនឹងថាឲ្យប្រពន្ធគាត់លៀបឲ្យបានជាច្បាស់ថាជាហើយខ្ញុំប្រាប់ថាជាគឺជាអត់មានភូតទេអត់មានមកចង់សបស្ដាយឬក៏លោកផលិតផលមួយដើម្បីបានលើឲ្យបងប្អូនទិញអស់ហើយមិនបានជាដល់សុខភាពរបស់គាត់គឺវាមិនដូចជាគាត់ឡើយមកគាត់ទីអត់ទោះជាថាទោះជាដឹងថារកចំណូលបានច្រើនពីអានឹងក៏ដោយប៉ុន្តែបើមិនទាន់ច្បាស់លាស់ក៏អត់លុយអីគាត់សុខចិត្តអត់យកលុយជំនាញដឹងត្រង់ដល់ដូចគ្នាតែខ្ញុំបាទនៅលេងខ្លាញ់សិននេះបងខ្ញុំអីខ្ញុំធ្លាប់និយាយចឹងបងប្អូនបើសារាយសម្បត្តិគូស៊ីអត់ប៉ាកែខ្ញុំមិនអាចរកលខប៉ាកែមកព្យាបាលជំងឺបងប្អូនបានខ្ញុំសុខចិត្តក្រលាហាខ្ញុំសុខចិត្តក្រលាហាហ្មងប៉ុន្តែតែអ្វីសំខាន់ហ្នឹងឥឡូវវាមិនដូចប៉ាកែមកបានឥឡូវឃើញថាប្រផលរបស់គាត់លក់ពងអាចខ្លាំងហើយដល់អ្នកលក់មិនតន់ហ្នឹងអញ្ចឹងមិនថាគាត់តិចទៅហើយមកហើយនេះងងគេលក់មកគេលក់មកអូអាសុកណាសុស្ដីបងអងខ្ញុំជឿ10ឆ្នាំញាត់ដៃជើងសាក់បងអូនមានអ្នកពិការមានអ្នកដាក់រួចទៅហូបជាច្រើនតាអូនពូកមកដល់ពេលនេះលទ្ធផលដែលយើងទទួលបានពី feedback ញៀវនោះមានអ្នកធូរបាន 50-90% បានបដាបដាហើយបងបានបដាបដាណាបានប្រហែលជា 20-30 នាក់បងនោះប្រាប់បងត្រង់ណាទោះជាអតីតជនរាប់ម៉ឺនអ្នកក៏ដោយប៉ុន្តែអ្វីដែលខ្ញុំបានលើនឹងជាគឺបានប្រហែលជា30នាក់ពូកដែលបានធូរបានគូបាន 90% 50-90% មករយៈទៀតខ្ញុំសុភាគាត់ហើយពេលគាត់ជា 100% ពូកមករយៈទៀតពេលទៅសុភាគាត់ខ្ញុំសុំតដែរបងបាទចង់ចង់ថាឲ្យដឹងថាកៃលូឈប់ខ្ញុំតេតយើងទៅនេះកន្លែងយូរគិតថាឲ្យយើងទៅទំភារដល់គ្នាឯងអញ្ចឹងទៅណាអញ្ចឹងមិនថាចង់ឲ្យដឹងថាតំបន់ណានៅស្រុកណាខេត្តណាយើងទៅដល់ស្រុកភូមិគាត់ហើយយើងនិយាយគាត់ផ្ទាល់ទៅថាអូខេគាត់បានប្រើប្រាស់គាត់ជាមែនហ្នឹងហើយអញ្ចឹងបងប្អូនគាត់ជឿទុកចិត្តដែរហើយយើងមិនបាច់ថាហត់ទៅសោះស្ាយបន្តទេសំខាន់ឲ្យមានតែលេបទៅជាគឺវាដរិចទៅឯងហ្មងមិនបាច់ហត់សោះស្ាយច្រើនបាទដាក់វីដេអូមួយហ្មងមែនទេបើផផមិនល្អលេបទៅមិនបាត់មិនជាបងប្អូនគាត់ស្ងៀមមកឃ្លាមអីគេមើលនេះអឺតែកជំនួយមួយណាគាត់បានជាពីទៅដល់ cycle sport ណាគាត់កាត់កាត់ហើយដល់មកវិញកាត់ហើយដល់មកវិញតែគាត់ញ៉ាំរបស់ស្អាតជាបាទហើយគាត់មានតែតាមជំនួយខ្លួនឯងគាត់ញ៉ាំជាទៅសុំអនុញ្ញាតគាត់ធ្វើសម្ភារខ្លួនឯងគាត់អឺផងជាទៅនៅថ្ងៃទីហ្នឹងហើយចាំស្រួលមិនចាំខ្ញុំណាត់ថ្ងៃជាមួយគ្នាទៅជាមួយគ្នានៅថ្ងៃទីវាអត់ប្រាកដឆ្ងាយអាហ្នឹងវាពន់រោគសុខភាពខ្ញុំប្រុសទៅសុខភាពគាត់កើតហើយតែខ្ញុំទៅស្រីតើមានតែខ្ញុំធ្វើស្រីទៅសុខភាពគាត់ឬការងារនេះគាត់ជួយរោគសុខភាពចង្ការយើងមិនតែចង់បានព័ត៌មានចង់បានគេឡាជែកស្ញាទៅយកអាព័ត៌មានវាបន្តតែងមិនសោះទៅសុខភាពបាទអត់នេះគាត់នេះណាបាទបងឆ្នាំគាត់មានបញ្ហាទីជំងឺស្មុគគាត់មានស្រ័យយើងក៏ទៅពីកំពង់ទៅទៅពីក
ខ្ញុំដឹងតែញ៉ាំមើលស្រួលខ្ញុំមានមួយទៀតតំណាងចាស់ចាស់មួយទៀតគាត់អតីតជនគាត់គ្រូថ្នាក់ចរាចរណ៍គ្រូថ្នាក់ចរាចរណ៍ទៅបាក់ការចងចាំប៉ះស្ាយគ្រូគូបានបាក់ការចងចាំឥឡូវគាត់និយាយបានគ្រូបាន 70% តែខ្ញុំអត់ទាន់ឲ្យសុភីទេព្រោះឯងទៅបាន 70% ខ្ញុំចង់ឲ្យគាត់ជារីដើមសិនកាប់មិញលឺថាគ្រូថ្នាក់ចរាចរណ៍ឲ្យលេមទៅថាដូចថាបាក់ដៃលេបបាត់ហ្នឹងបាក់ការអ្នកបាក់ការចងចាំជួយបានបងមុននឹងខ្ញុំមុនសិក្សានឹងឲ្យមុននឹងខ្ញុំណែនាំឲ្យគេប្រើគឺខ្ញុំតាមដានប្រផុសគូស៊ីនឹងច្រើនខែមកហើយឃើញថាអ្នកឃើញថាអ្នកដែលខ្ញុំណែនាំនឹងគេប្រាប់ថាប្រើត្រូវគ្រប់មុខជាពិសេសរោគស្ត្រីតែម្ដងអូយអរគុណបងធីវីអូយប្តីរត់តាក់ស៊ីដឹកសារជាមួយគូស៊ីណែនាំប្រាប់គេទៀតខ្ញុំទិញបានហើយប្រាប់បានមួយអាទិត្យបាក់ឈឺក្បាលអរគុណអធិរាសំណប់ចិត្តខ្ញុំឧស្សាហ៍កុកខ្យល់ញឹកញាប់ដាសាអូបកែតាបងចាអូហ្នឹងបាត់ឈឺក្បាលជួងកៅអូដេកតើអូនគិតមកគិតមកអូនគិតមកសរសៃភ្នែកសរសៃភ្នែកនេះបងអូលោកណាបងគ្រឿងក៏លោករទេះបងបងគ្រឿងក៏លោករទេះបងបងចង់បានឆាជួយផ្សេងគ្រឿងទៅខ្ញុំធ្វើបានគ្រឿងឯរត់សិនមានទេអត់តន់ធានម៉ែមកវាយចង់ដល់ម៉ៃឆាតិចបងគ្រឿងតែយ៉ាងម៉េចមើលបានចាក់តម្លែលេខគាត់កុំតម្លែលេខក្នុងឡាយបងតម្លែលេខក្នុងផេកគាត់ហ្នឹងសំខាន់ឈ្មោះស្អីខ្ញុំជឿបងអ៊ំខ្ញុំគាត់ស្វាងផ្នែកពីមុនពាក់វ៉ែនតាឥឡូវលែងពាក់វ៉ែនតាហើយញ៉ាំអស់ពីឈុតអូយសុខអានជំរាបសួរជំរាបសួរសុខអានជំរាបសួរហេមិនឮឈ្មោះសុខអានហើយភ័យមែនយកអ៊ំយកតើអ៊ំខ្លាញ់ណាខ្ញុំជឿបងយកខ្ញុំគាត់ត្រូវវាងផ្នែកពីមុនពាក់វ៉ែនតាឡៅគាត់បានជាហើយអស់ពីឈុតពីឈុតស្រីវិទូពីឈុតហ្នឹងអាចនឹង4កំប៉ុងឬ8កំប៉ុងស្រីវិទូប្តីអូនចិត្តបាក់ក្នុងលពៅឲ្យបងអរគុណវិទូអរគុណក្នុងចិត្តក្នុងលពៅអសសសសពេញខ្លួនហ៎ចុំក្នុងលពៅមានអ្នកជាច្រើនអ្នកតាសំណប់ចិត្តអរគុណស្រីវិទូសំណប់ចិត្តស្រីវិទូប្រហែលឈុតហើយស្រីវិទូប្រៃខ្ញុំចិត្តបាក់ក្នុងលពៅហាគាត់ហូបវិជាដាច់នៅពៅមានណាបងបាក់ខ្ញុំហូប2គ្រាប់ហើយរៀងធ្វើទុកបថយគ្រាប់សំណប់ចិត្តសូនីកាបថយគ្រាប់សំណប់ចិត្តអានឹងធ្វើទុកណាបងគ្រឿននឹកអូនអត់នឹកប៉ុន្តែបញ្ហាដូចថាខ្សោយកលៀនខ្វះជួយតែបានដែរណាអូណែតែតិចទៀតបងផលិតផលហ្នឹងមិនអីចេញចូលក៏សួរពីអីណាយើងដាក់អានឹងមកសេតផ្សេងទៀតអត់ខ្ញុំអត់ចង់លក់តែនឹងជាមួយគ្នាចង់ប្រាប់អានឹងផ្សេងទៀតបាទជំរាបសួរបងប្អូនជាស្រីដែលមិនបានអានខមមិនបងប្អូនបានទាំងអស់ទេដែលថាអានមិនតន់ហើយអាននៅបកបមួយមួយមិនរួចជាងការអានអាចនឹងខុសឈ្មោះបងប្អូនខុសពាក្យពេចន៍បងប្អូនឆ្លើយអានតែម្ដងដល់ជំរាបសួរជួយឡាជួយសៀកុំថាស្គាល់ថ្ងៃក្រោយទៀតមកឈុតប្រមាណបងមកឈុត76បងមកឈុត76ឆាតចូលໃຫ້បងគ្រឿនណាបងមកឈុត76ឡាបងឆាតໃຫ້គ្រឿនបងបើសួរមកឈុតមែនអត់ទេនេះបងគឿនខ្ញុំចង់បានលេខខាងកំផ្លែងបងលេខនេះណាលេខខ្ញុំហ្មងចាហ្នឹងហើយខ្ញុំកំផ្លែងគ្នាមកកណោយកលេខខ្ញុំ088សួរលេខនេះ088 881008បងប្អូនហ្នឹងលេខប្រព័ន្ធមិត្តហ្វូនចំប្រាប់0បាទប្រាប់ទៅគាត់ចង់បានទីស្រ័យរបស់ស៊ីបានបងហ្នឹងគាត់ចង់តាក់ទងផ្លែងអីប្រព័ន្ធមូលវត្ថុផលអីហ្នឹងចាំមើលស៊ូគាត់សិនខ្ញុំមិនច្បាស់ខ្ញុំមិនហ៊ាននិយាយមិនហ៊ានអាកាត់ទេ
តតកាត់សក់បានបងអើកាត់សក់អីកំ প্লাই លេងអីច្រៀងអីហ្នឹងទៅហើយបងប្អូនហៅហើយលេខមិញហ្នឹងបងលេខមិញហ្នឹងគឺលេខ0888811008កាត់សក់កំ প্লাই ព្រីមានព្រីទេបងហើយបងគ្រឿនឈឺអីបានឥឡូវលក់ដែរប្រពន្ធគាត់ដោះសាច់ច្រមុះបងប្រពន្ធខ្ញុំគាត់ដោះសាច់ច្រមុះថាឬដងច្រមុះណាហើយគាត់លាមបានថាជាមួយអាទិត្យគាត់បានធូរមិនធូរគាត់បាត់ទឹះអាហ្នឹងយើងពិបាកនិយាយវាមើលមិនឃើញគេយកសារ៉ាឲ្យមកគ្រឿនញ៉ាំដែរជុំឲ្យស្ពឹកស្ពឹកគាត់អីតនេះទេចាំមើលជុំខាខ្ញុំគិតថាបើសួរជាយើងតែដឹងថាបងអូនសិនតែគាត់ដែលមានបញ្ហាឈឺបន្តណាយើងនៅសុខភាពមកមុនហ្នឹងយើងចាំចុះពីព្រីយ៉ាងកៅបាក់មែនចុះបងអូនកំពុងញ៉ាំត្រៃគូស៊ីស្រាប់តែមានផ្ទៃពោះអឺអូនឯងញ៉ាំគូស៊ីហើយអូនឯងញ៉ាំគូស៊ីហើយមានផ្ទៃពោះអាហ្នឹងមានថាអូនឯងមានកូនគូស៊ីហ្នឹងហើយអ្នកមានកូននៅសាគូស៊ីមកកណូហ្នឹងមកកណូអ្នកអត់កូនញ៉ាំទៅមាន10អ្នកមាន5អ្នក5អ្នកចុះបងប្រុសនៅមួយប្រុសអាហ្នឹងមានអីអូយ៉ាយកពេជ្រមកដល់យកមួយឯងលោកឡាប់ព្រះអឺញ៉ាំគូស៊ីឲ្យមានកូនអាចផ្អាកមួយខែពីរខែសិនហើយចាំញ៉ាំម្ដងទៀតឬក៏ញ៉ាំបន្តរហូតក៏បានញ៉ាំតិចតិចតិចអញ្ចឹងណាអត់អីទេបើខ្ញុំញ៉ាំរហូតហ្នឹងតែខ្ញុំខ្លាចបងប្អូនធ្វើទុកគាត់ហ្នឹងវាធ្វើទុកតែប្រពន្ធគាត់ញ៉ាំអត់ធ្វើទុកខ្ញុំថាចាំអត់អីបងខ្ញុំគិតខ្ញុំគិតគាត់ឡើង8 8បាទឡើង8 8ទៀតជាបានជាបានលេខលេខ2ក៏លេខប្រ2ងាយ2ហើយក៏បានបាក់មកគាត់មែនអើយថយក្រាប់បងមិនមកទេបងអើយមានឆ្នាំបំបត្តិស្នែអត់ណប់ចិត្តនោះបាត់ស្នែមកនេះមកខាងខ្ញុំអត់មានឆ្នាំអាហ្នឹងឆ្នាំបំបត្តិស្នែលើឡែកនេះពីស្អាមកបងពុកមែនតាឥឡូវមែនតាបើសិនយើងមានអាឆ្នាំបាត់ស្នែហ្នឹងឥឡូវក្មេងៗកន្លោះមកឥឡូវមានស្នេហាច្រើនណាស់គឺមានខ្ញុំអត់ដឹងផលិតមកចេញទេទីកំពុងមានស្នេហាទៅធ្វើគេបាត់ស្នែហ្នឹងហើយឥឡូវគាត់មានស្នេហាគាត់ចង់បាត់ស្នែហ្នឹងគាត់មិនគាត់យ៉ាងម៉េចដឹងបងក្បងក្រឹមសាក់និយាយកំ প্লাই តិចមើលមានតនគូពុកមាត់ផងនេះមានអ្នកជាច្រើនណាស់បងបាទនាងខ្ញុំជាតំណាងចៃអូលក្ខណៈចៃចៃផលិតផលសម្រាប់ធម្មជាតិនៅបរិបទថ្មីឈុកវ៉ាមួយបងប្អូនមានអារម្មណ៍លក្ខណៈអត់ថត់កន់ថត់អីចាំលុយសិនណែមកតែនឹងគេរកស៊ីបានចាក់ខបហើយតើគេលក់ដាច់គេជាច្រើនហ្នឹងទៅគេទៅលែងមកថតសិល្បៈវិញអាចតកតងឡើងលក្ខណៈបានបាទហ្នឹងតកតទៅខាងគាត់បងប្អូនតកតងឡើងលក្ខណៈ Good morning from USA អូជំរាបសួរអ្នកខាងអាមេរិកចានេះអាចមានតើ USA ចាអ្នកខាងអាមេរិកនេះណាចិត្ត ABA ណាចិត្ត ABA បាទនេះជួបងប្អូនបងមានអ្នកជំងឺពុកថ្មីញ៉ាំបាននៅពុកឆ្អឹងពុកឆ្អឹងមានអ្នកជាតែអត់បានព័ត៌មានច្រើនទេណានិយាយត្រង់ណាអត់បានព័ត៌មានច្រើនទេបាទបើអ្នកនេះគាត់ការធ្វើគាត់ជាគាត់ហឺត
គាត់ញ៉ាំតាំងពីគីងគក់ដល់អីហ្នឹងណាអត់ទេបងប្អូនមានបងប្អូនយើងគាត់កើតហើយគាត់ញ៉ាំជាកើតហើតហ្នឹងគាត់ហូម20កំប៉ុងបានជាបាន 99% 20កំប៉ុងចង់លឿនក៏អត់ធ្វើបានដែរបែកបងយូរនឹកណាស់នឹកណាស់បាននឹកដូចគ្នាមិនដាច់ស្គាល់គ្នាក៏អាចនឹកបានដែរទោះស្ដីបងតាគាត់ធ្វើទុកយ៉ាងម៉េចដែរធ្វើទុកបថយគ្រាប់តើស្រ័យកូស៊ីនធ្វើទុកពេលធ្វើទុកអត់គេបថយគ្រាប់ធ្វើទុកយ៉ាងម៉េចតើធ្វើទុករៀកធ្វើទុកក្តៅធ្វើទុកឈឺក្បាលចេញរមាស់ជាងមានតែថាដែលយើងមានជំងឺអីមួយថាដូចតែយើងនឹងដងបាដងមុខមួយក៏មានកើតគិសតែមួយទៅយើងយកប្រព័ន្ធមកលេបមកលេបហើយថាលេបព្រឹក2ល្ងាច2វាក្តៅខ្លួនធ្វើទុករៀករួចក្តៅខ្លួនយើងអាចបថយបានហ្នឹងហើយហ្នឹងហើយយល់ទេងាយយល់អីនឹងនិយាយយល់ស្ដីបាទហើយគាត់និយាយកំលែងអីទៀតគាត់មិនបាច់និយាយទេឃើញមកមកគ្រឿនោះគាត់និយាយប៉ុណ្ណឹងក៏លំអាយដែរណែអឺលក្ខណៈតាត់គេងមែនអូនបងគ្រឿនថ្ងៃណាមកលេងព្រៃវែងមួយដងអត់តែបងប្អូនហៅយាយទៅបងប្អូនហៅទៅចង្កាលយើងអត់មានការងារអីទៅដល់ពេលខ្ញុំទៅបងប្អូនទៅទៅអីអញ្ចឹងថាតើមានការងារអីមួយឬមួយក៏បងប្អូនចង់ឲ្យទៅលេងទៅបងប្អូនទៅហៅតែហៅម៉ាត់ទៅលោញ៉ាំធ្វើញុំញ៉ាំធ្វើទុកណាស់នោះនេះថាញ៉ាំធ្វើទុកញុំញ៉ាំធ្វើទុកណាស់បន្តហើយគាត់តែញ៉ាំមកសម្លាញ់បាទថាគាត់តែញ៉ាំវិញបងមានគាត់តែមួយសុខភាពរបស់គាត់ហ្នឹងណាអូខ្សោយក៏ខ្សោយនឹងហើយក៏ខ្សោយឈឺស្លាក់តិចតិចឯងញ៉ាំស្រាសម្រាប់គូស៊ីហើយគេនឹងកទេរងដាក់លេខួយបណ្ដាហើយជាចាំមកទឹកក្រោយដាក់បានវិញនឹងហើយវាអាចចឹងហើយវាបងចូលធ្វើកងក្រុមបងគ្រឿនលក់ស្រាគូស៊ីចំណាយដើមទុនប៉ុន្មានមក1000បើមាន1000បាទនេះណៃស្រីសុកបងណៃស្រីសុកបងរលាកតម្រង់នោះលេបសារាយគូស៊ីអស់6កំប៉ុងបានធូរ 70% ហើយអរគុណបងអរគុណបងសម្លាញ់អរគុណបងចាអរគុណបងអើយបងឲ្យតែបងអូនប្រើប្រាស់ទៅជាទេយាយម៉ែម៉ងយាយម៉ែតម្រង់តើគេគ្រឿងអ្នកឈឺមិនស្រួលទេអ្នកឈឺយ៉ាប់ណាស់ឈឺវាខាតពេលវេលាបាក់ចិត្តអស់លុយអស់កាក់នេះខ្ញុំឈឺហ្មងគេទៅខ្ញុំឈឺល្អហ្មងនេះមែនថាអូលោកឲ្យបងពុតឈឺនេះកាលពីមុនខ្ញុំកើតឬដងបាត់ដំណាក់កាលចុងក្រោយលេបអីក៏អត់បាត់ដែរញ៉ាំខូស៊ីបាន5កំប៉ុងបាត់ 95% ហើយបាត់ 95% ហើយថតមួយគ្នាហ្មងអរគុណបងសំឡាញ់អរគុណបងអាយដលយូរហើយទើបលេង Facebook មែននឹងទៅលេងតែចង់មក10ឆ្នាំ20ឆ្នាំហើយពីមុនខ្ញុំលេង account មិនហេតុតែមាន account ហ្នឹង Facebook ប៉ុន្តែខ្ញុំអត់ដែរថតទៅតែមួយរូបអត់ដែរផុសទៅតែមួយរូបអត់ដែរផុសទេហ្នឹងហើយខ្ញុំចង់ភ្ញាក់ទៅអត់ចេះសោះដល់ពេលឥឡូវហ្នឹងខ្ញុំចាប់ដើមចេះផុសក្នុង page ហ្នឹងតែគេបង្រៀនឲ្យលេងហ្នឹងទេកូនភ្លួហ่าកូនកូនភ្លួខ្សែពីជីវិតរបស់យើងខ្លះខ្លះតើបងប្អូនខ្ញុំកាលតាមរយៈទូរទស្សន៍អីចឹងទៅមានការបងប្អូនខ្លះគាត់លែងមើលទូរទស្សន៍ដែរគាត់ថាគាត់ញ៉ាំអត់ធ្វើទុកទេញ៉ាំអត់ធ្វើទុកទេញ៉ាំអត់ធ្វើទុកទេបងប្អូនសំណប់ចិត្តអ្នកខ្លះញ៉ាំធ្វើទុកអ្នកខ្លះធ្វើទុកទេសំណប់ចិត្តបងញ៉ាំធ្វើទុកអញ្ចឹងបងប្អូនញ៉ាំអត់ធ្វើទុកកុំចង់ធ្វើទុកបងហ่าកុំចង់ធ្វើទុកដែលប្រពន្ធបង្គ្រឿនគាត់ញ៉ាំធ្វើទុកផងណាហើយធូរច្រមុំអញ្ចឹងបងយកអញ្ចឹងវិញល្អជាងកុំចង់ធ្វើទុកមកអត់ស្រួលទេវិញចិត្តស្អីអាចទៅឲ្យតែហូបឲ្យឈីចាច
ចឹងការបាត់ក៏ធ្វើទុកប៉ុន្តែធ្វើទុកតិចតួចលេងដូចជាយើងជាបន្តទៀតហ្នឹងហើយហ្នឹងហើយតែអ្នកខ្លះកំណត់បានជាធ្វើទុកខ្លាំងណាស់បាទដោយសារពាក់ព័ន្ធនឹងសុខភាពរបស់គាត់គាត់សើឬគាត់មានបញ្ហាមនុស្សជីវិតមិនដូចគ្នាសាច់ឈាមក៏មិនដូចគ្នាពីការដូចគ្នាទេចឹងវាពិបាកនឹងអ្នកធ្វើទុកអ្នកធ្វើទុកនឹងត្រូវហើយអាយដលមានថតរឿងឲ្យបងបើទៀតអត់ថតថតពីរឿងទៀតហើយហើយខ្ញុំចិត្តហើយ3 4ថ្ងៃទៀតនឹងចាញ់រឿងជួបសុយវគ្គ3ថតនៅ LD បន្តទៀតជួបសុយវគ្គ3បាទបងប្អូនហើយនឹងកម្រងចាក់នៅខែចូលឆ្នាំនឹងច្បាស់ 100% ហ្នឹងអ្នកស្វាត់ជើងពីកំណើតមិនដែរបងអ្នកស្វាត់ជើងពីកំណើតយើងអាចដែរជួបទេប៉ុន្តែយើងធ្លាប់ជួបអ្នកដែរគាត់យើងមានម្នាក់ខ្ញុំធ្លាប់ផុស feedback តាកូនគាត់ស្វាត់កសៃជើងញ៉ាំតែដើរបានវិញប៉ុន្តែខ្ញុំបានសួរនាំតាគាត់ស្វាត់ពីកំណើតឬមិនទេណាហើយមួយទៀតយើងមានក្មេងប្រុសម្នាក់ហ្នឹងដែលគាត់ដើរធ្លាក់អណ្ដើកទៅគាត់ផ្លាស់ជើងគាត់ទៅជាស្វាត់ជើងដាក់រួចគាត់ញ៉ាំគូស៊ីដើរបានវិញអញ្ចឹងណាណាអូខេចំហើយមិនពេញចិត្តបង្គ្រឿនម៉េចបង្គ្រឿនពេលណាឬកូនក្រុមប្រាប់ខ្ញុំផងចំរត់អីយ៉ាងឯងពេញចិត្តបង្គ្រឿនម៉េចអូនបាទគាត់ថាបង្គ្រឿនឬកូនក្រុមពេលណាប្រាប់ផងហើយអូនឯងសម្រាប់ថាចូលមួយបង្គ្រឿនមកមកជុំគ្នាយើងអូចောက်បាត់ហើយអ្នកផ្សេងគេឬកូនក្រុមមិនបានមកជុំគ្នាបងយើងបងពុកព្យាយាមដើម្បីឲ្យធ្វើជាមេក្រុមមួយដល់ខ្លាំងសម្រាប់ធ្វើជាគ្រឹះមួយឲ្យចែកចាយនឹងចំណេះដឹងឲ្យបងប្អូនតើអត់ក៏បានទៅរៀនដែរហ្នឹងអូយបងនឹងញ៉ាំស្រ័យគូស៊ីដល់ជាចាបងនៅ 40% ទៀតហូបបាជាបងអីមិញគាត់ជាប្រហែល100មិញពេកបាក់អូ 70% នៅសល់ 30% ទៀតបងណៃស៊ីសុកហូបបាជាបងសម្លាញ់នោះបងប្អូនឡើងជួយឲ្យជួយសេះណាអូជួយឡើងជួយសេះបងជួបសួយទៀតហើយចុះអ្នកសុំទានការថត idol មានរឿងអ្នកសុំទានដែរបាទមានប៉ុន្តែគាត់មិនទាន់រៀបចំថតទេបាទអូខេបងជាលេខជាសៀបងណាដើម្បីបង្រៀនចែករឿងកំ plaign នៅក្នុងផេកនេះឲ្យបងប្អូនមើលទាំងអស់គ្នាសោយអ្នកចង់សោយទៅខាងបង្រៀនអ្នកចង់យំមកខាងពីអូនចាអីហីមានបងបងបាទជម្រាបសួរបងប្អូនបាទបងប្រុសបងស្រីបាទពូមីងកលោះកមុំតែស្អាតបោះស្អាតជួបជុំក្នុងស្មាននេះពេលវេលាយើងបានសម្រាប់ទីការងាររួចក៏បញ្ចុះភាសាពោជនីអាហារហូបបាយគេភាសាហូបបាយណាហើយសម្រាប់អីយើងឆ្លៀតមើលឃើញទៅយើងចុចចុចអានេះឡាក់សៀអឺនឹងឡាក់សៀទៅឡាក់សៀខមមិនខមមិនឡាក់សៀទៅយើងឲ្យទប់ភ្លឺទៅបាច់ដេកទេខ្ញុំធូរខ្លះហើយបងហេងចាត់នេះធូរបញ្ហាអីប៉ាមៀធូរវាបញ្ហាអីប៉ាមៀការមុននិយាយខ្ញុំកើតជំងឺគាត់ដាក់រួចទេគាត់ប្រើ3កំប៉ុងដាក់បាន 70% អរគុណពីការអរគុណបងសំឡាញ់អរគុណបងអរគុណបងសំឡាញ់អរគុណបងខ្ញុំនិយាយជឿសុខចិត្តអត់ខ្ញុំបើគាត់មិនសុខខ្ញុំសុខចិត្តទេខ្ញុំបានធូរខ្លះហើយបងធូរបញ្ហាអីប៉ាមៀបងគ្រឿននឹងអីស្អីអូនស្អាតអាយដលអូយអរគុណបងបងឈៀងវិចិត្រតាមបងគ្រឿនឡើងស្គាល់បងអូនហើយមើលសុំសុំមើលនេះមើលពីមើលនេះនេះនេះស្គាល់មិនទៅមើលមិនដឹងគាត់នៅណាគាត់បានជួបគ្នាបានជួបតើបាទបាយគ្នាមកពេលនេះមើលស្គាល់ហើយបានស៊ីលុយ10ភីរៀលស្រឡាញ់គូស៊ីណាបងល្អពិតពិតសុខដែរអរគុណស្នប់ចិត្តចាតានីតាបងប្អូនបានប្រើគូស៊ីគឺបងប្អូនស្រឡាញ់គូស៊ីចាទីទៀតបងគ្រឿនក៏ស្រឡាញ់គូស៊ីដូចគ្នាដែរបា
ខ្ញុំខ្ញុំដូចជម្រាបជូនបងប្អូនអញ្ចឹងជាសាយឲ្យបងប្អូនថាដែលបានប្រើប្រាស់ហើយត្រូវជាជួយផ្សព្វផ្សាយបន្តទៅប្រាប់គាត់ថាអូទៅទិញផលិតផលនេះលេខមកបាត់លេខមកជាដើម្បីយើងចែករំលែកអំពើល្អនឹងឲ្យបងប្អូនដែលគាត់មានជំងឺនោះគាត់ជាទៅហើយយើងឈឺទៅត្រូវការចំណាយដើម្បីទៅមើលជំងឺនឹងឯងទិញថ្នាំវះកាត់ចាក់អីផ្សេងៗក៏សំខាន់បើថានឹងលេខនេះជាហើយយើងទិញលេខហើយហើយយើងជាច្បាស់បាទជាមែនដោយសារមានអ្នកលេបហើយគាត់ជាអញ្ចឹងយើងជួយផ្សព្វផ្សាយបន្តទៅបានបងប្អូនអស់គ្នាស្ដេចកំ pl ែងនេះដាក់តែឡើងអស់ហើយខ្ញុំស្ងួនតិចអ្នកកើតរោគក្រពះអូយ៉ាវាមិនកើតបងវាប្រើបានអត់ប្រើបានគាត់ថាប្រើបានខ្ញុំអត់តត់ច្បាស់ទេកែសំណំចិត្តកែបងគ្រឿនស្គាល់ខ្ញុំអត់ស្គាល់ស្អាតស្គាល់នេះអត់ណាអូអូនស៊ូណានេះនៅខេត្តណានេះគាត់ថាអូនស្គាល់ស្គាល់ច្បាស់អូននៅស្រុកអូនណាញ៉ាំបានអូនមកណាជាមកលេងបងជាណាជាខេតមកគ្រឿនផងញ៉ាំបានល្អខ្លាំងណាស់ឆាតមកបងនឹងគាត់ចង់លេងថាម៉េចដែរណាអូននេះខ្ញុំសមាជិកសម្រាប់ធម្មជាតិក្នុងតខ្មៅបងប្អូនមានចំណាប់អារម្មណ៍សាក់សួរបាននេះបងសួស្ដីបងបាទជម្រាបសួរបងបាត់បងឆាតមកបងចូលចិត្តមើលគាត់បំលែងអរគុណបងអើយអរគុណចាណាព្រះជួយឡាជួយសៀផងទៅអ្នកស្វ័យរៀងបងបាទអ្នកស្វ័យរៀងខ្ញុំនឹងបងអ្នកខាងខេត្តណាហើយបងហឡូខ្ញុំឈ្មោះបុលទៅលេងផ្ទះបងអីស្គាល់នៅបងមើលសមើលមុខគាត់តិចអូទុចមើលទុចមើលខ្ញុំមើលស្គាល់ដែរបងអើយតោះមកឲ្យដាក់រូបធំមកខ្ញុំមើលស្គាល់បើថ្ងៃទៅលេងហ្នឹងអត់មានបងប្អូនគាត់ឈ្មោះគាត់ហ្នឹងមិនដឹងធ្វើតែមុខមិនឈ្មោះមិនហ៊ានឈ្មោះឈ្មោះគាត់ហ្នឹងគាត់ចេះតែអ្នកសរៀងចូលចិត្តមើលគាត់កំ pl ែងដល់បងគាត់កំ pl ែងស្ងួតបងគាត់ស្ងួតគាត់កំ pl ែងគាត់ស្ងួតមើលកំ pl ែងលើគោកស្ងួតដែរបើទៅចូលកំ pl ែងទឹកអាហ្នឹងសើមសើមមុខបងព្រឹងមុខគេណាជាដៃផេកសុស្ដីបងបាទជម្រាបសួរបងជម្រាបសួរបងបងញ៉ាំសួរបងអូឡាញអូយ៉ាបងបងយកបើគាត់ម្រាក់អស់ហ្នឹងមកនេះមកមកនេះបងជួយ like គាត់ជួយ share គាត់ហ៎ត្រូវពេលណាមកសាលាកុសមៈទៀតសាលាកុសមៈនួយមកមកដល់ហើយម៉ាក់ខ្ញុំអ៊ូឈប់ថតសិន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 សម្រាប់ទឹកកូនក្រុមថ្ងៃគេឲ្យ feedback អីចាម៉ាក់គាត់ជាហើយគាត់ចង់ចូលធ្វើជាអ្នកលក់ហើយចាប់អរំកងក្រុមបង្គ្រឿនម៉ាក់ខ្ញុំកាត់គីញ៉ាំស្រាគឺស៊ីមិនតន់អស់មួយកំប៉ុងផងរលាយគីបានខ្លះខ្លះហើយបងគាត់បាត់ជួមទៀតស្រាគឺស៊ីល្អខ្លាំងអរគុណសំណប់ចាដល់កូនបើហ្នឹងហើយស្រាគឺស៊ីជួមឈាមបកែបងណាជួមឈាមបកែតែបើជួមដោយផលិតផលខុសឬក៏ជួមដាក់ថ្ងៃអត់បាត់ខ្ញុំមិនដឹងថាបាត់ឬអត់ទេតែយើងក៏មានអ្នកជួមដែលថាផលិតផលខុសគាត់បាត់ទៅបាត់ដែរណាខ្ញុំដល់ប្រាប់ខ្ញុំប្រាប់បងប្អូនប៉ុណ្ណាបានជាប់ជាបកែប្តីវាយជាប់ភ្នែកអីយើងនឹងបាត់អត់ខ្ញុំកំពុងញ៉ាំឲ្យបងញ៉ាំឲ្យជាបើ
ញ៉ាំហើយជាប្រាប់ផងខ្ញុំជាហើយទៅសំណងគុណលោកណាញ៉ាំហើយជាញ៉ាំហើយជាប្រាប់ផងបងមានបងប្អូនខ្លះគាត់ជាគាត់ប្រាប់ទេដូចអ្នកជំងឺបាទដូចអ្នកជំងឺទឹកនោមផ្អែមតើបើលួយជាងពុកគាត់ជាហើយគាត់អត់ព្រមឲ្យយើងសុភាទេបាទចឹងបើជំងឺធ្ងន់ធ្ងន់បងប្អូនព្រមឲ្យយើងសុភាចឹងដើម្បីអ្នកជំងឺធ្ងន់ផ្សេងៗគាត់ជាចឹងណាត្រូវហើយបងប្អូនបើលួយជាងងាយណាតែគាត់ហូបជាបើសិនគាត់បានសុភាវិញអស់ទាំងណាគាត់ឲ្យយើងសុភាអត់ត្រូវអត់ព្រួយខ្ញុំលេងបាក់តែសរសៃអត់សរសៃជួយបានតាបងសរសៃជួយបានបងសម្លាញ់សរសៃជួយបានបងត្រូវការឆាបចុះភេទមួយគ្រឿងណាបងអត់មកខ្ញុំអីមួយឆ្នាំតាន់បើកមួយឆានម្ដងផងខានមកចោលម្ដងអរេពីថ្ងៃនេះទៅខ្ញុំនឹងខ្ញុំជាយាមដាក់បើកក្នុងឆានហើយក្រៃលោមានបងប្អូនគាត់សួរគាត់នោមគាត់ឆ្ងល់គាត់ចង់ដឹងគាត់ចង់រាប់អានចង់អីទៅមិនក៏បានដែរអត់តែខ្ញុំបានមើលបាទខ្ញុំកាលមើលមិនអស់ចឹងទៅជាស្រីបងប្អូនអើយខ្ញុំមិនដឹងធ្វើម៉េចដែរកាលខ្ញុំទៅខែទៅអីចឹងបើកឡានទៅឆ្ងាយឆ្ងាយចឹងទៅមកវិញហត់ចឹងសម្រាកចឹងទៅអត់បានមើលអីទាំងអស់ទៅបានមើលចឹងចាំនឹងប្រាប់ថាបានមើលខ្ញុំចាំរឿងបងចាញ់ថ្មីយូរណាស់ចិត្តចាញ់ហើយពូអើយពូមីងចិត្តចាញ់ហើយត្រមទៀតចាញ់នេះមកប៉ំប៉ំហ្នឹងបងខ្ញុំឆាតទៅបងហើយបងបាទឆាតមកឯតមើលនោះណាខ្ញុំនិយាយមែនណាបងប្អូនឆាតមកហ្នឹងតែកលុកកលាក់ច្រើនពីរត់ឃើញទេបើខ្ញុំលេងក្នុងក្រុមក្នុងអីចឹងទៅខ្ញុំបើកវាលោកខ្លាំងខ្លាំងមកចឹងបើកមកឃើញនឹងភ្នែកយើងហ្មងចឹងបើកមើលឃើញច្រឡំមកឆាតខ្លះមកវានៅកន្លែងផ្សេងហើយយើងអត់ចេះបើករកឃើញមានមកកណ្ដាលតែគេឆាតគេអេតគេអីមកហើយយើងអត់ដឹងនៅណាហើយគេថាខាងថាថាងយើងមិនរាប់អានគេមិនជួយនេះគេដល់ពេលយើងអត់ឃើញយើងវាចេះធ្វើម៉េចឡើយគេសួរកាត់សក់កាបាទកាត់តែបងកាត់កោមកកំ ple អូនឯងបើតើកាចាប់ចាយឲ្យលេងខ្លួនហ្នឹងឯងខោសុំលេងខ្លួនមកបើត្រីមុំរលាកថ្លើមហូបបាត់អត់បងអូថ្លើមភេទអីអូឆ្លើមភេទបាត់បែកទូរស័ព្ទខ្លាំងភេទអីបងបើមេរោគខ្លាំងបកែមកមេរោគខ្លាំងមានអ្នកចង់ថាមានអ្នកហូបជាច្រើនហ្នឹងដឹងតែខ្ញុំបើថាមេរោគខ្លាំងណាប៉ុន្តែបើខ្លាំងប្រភេទ B បានធូរខ្លាំងបើថាឲ្យជាមិនងាយតែបើថាទីទឹកមានអ្នកជាទីទឹកណាទីទឹកមករយៈពេលទីខ្ញុំសុភីនៅដល់សៀមរាបគាត់ទីទឹកតែគាត់បានជាស្រាប់អស់លេងមកពូគាត់ណាមករយៈទៀតបើខ្ញុំទៅដល់សៀមរាបសុភីគាត់តែម្ដងថាភេទ C ជួយបានក៏សួរស្មានណាដេកមក11ហើយដេកលើហើយឡាយដល់ម៉ោង6ហើយអូនគ្រឹនអរគុណមើលនេះបងស្រីនេះមុខក្មេងប៉ុន្តែហៅយើងសិតអូនគ្រឹនកូនអ្នកពូសัตว์ស្អាតទេណាបងកាត់សក់មួយរោងម៉ានមួយរោងមករោងរោងហ្នឹងហើយម៉ាសាក់មកបងអ្នកដែលមានបញ្ហាសរសៃយើងមានអ្នកស្វត្តសរសៃជើងស្វត្តសាច់ខ្ញុំហូបទៅក៏ដើរបានវិញសាក់មកបងខ្ញុំមានលេខទូរស័ព្ទតែបងប្អូនបើចង្កើខ្ញុំបានមើលចឹងទៅខ្ញុំប្រាប់លេខទូរស័ព្ទឲ្យបងប្អូនមានការងារឆ្ងល់ឬមើលកពាក់ព័ន្ធនឹងសិល្បៈក៏ដោយពាក់ព័ន្ធនឹងផលិតផលសម្រាប់ធម្មជាតិនេះគឺខ្ញុំអាចប្រាប់ឲ្យមានបន្ថែមជាមួយខាងគាត់ប៉ុន្តែរឿងកាត់សាក់រឿងសិល្បៈខ្ញុំឲ្យលេខទៅបងប្អូនទេមកខ្ញុំដឹងបាននេះខាងណានេះខាង LD នេះចូលមួយនេះញ៉ាំថ្មិចនេះអូនជាមួយ
ហើយដល់នេះអាគាត់នឹងគាត់អត់ខមមិនមកតែគាត់កំពុងទៅមើលប្រាឈ្មោះអីគេឈ្មោះគេឈ្មោះយឺឈ្មោះសុធារានេះហ៎ស្គាល់មែនមកនេះចាហ្នឹងហើយសុធារាសុធារាណាផងជុំកាលអ្នកខ្លះបងប្អូនខ្លះគាត់ឈ្មោះយើងស្គាល់គ្នានៅក្រៅផ្សេងអញ្ចឹងណាហើយដល់ពេល Facebook គាត់ដាក់ឈ្មោះឲ្យនៅក្នុងដំណងខ្លាយចឹងតែយើងមើលឲ្យស្គាល់កាត់សក់កន្លែងណាគឺទៅសួរកាត់សក់តាមឆ្ងាយបងប្អូននៅភ្នំពេញហ្នឹងទៅពីអ្នកដៃគូ250ហើយបើសិនជាមានចង់គាត់ទៅបានចង់បានដៃគូខាងអ្នកចម្រៀងស្រីអញ្ចឹងណាតាមតួគាត់អ្នកផ្សេងៗទៅតម្លៃគ្នាដែរអញ្ចឹងណាហើយបើទៅខេត្តទៅមាន4 500អញ្ចឹងទៅតាមឆ្ងាយអត់មានទៀមទៀតទេឲ្យមកឲ្យទៅអត់ដែរយើងគិតថាសំរុំអស់គ្នាសំរុំគេបាទលកាត់សក់នៅស្វាយរីងខ្ញុំតែយកលុយផងខ្ញុំយកតែគោមិនដឹងហ៎គេបើគាត់មកឲ្យលុយបានគោមិនដឹងក៏យកតែគោឯលោកគ្រឿនឯលូវសង្ហាមឡែហ្នឹងរីងជុំរីងធ្លាក់ផ្នែកណាបងនៅពីល្ងាចស្រស់ញឹមមកតែបកកកទៅស្រង់ចេញពីទឹកនេះគ្រឿនគាត់ឈ្មោះនេះអូហ្នឹងហើយបងប្អូនគាត់បងប្អូនគាត់ទៅលេងទឹកខ្ញុំទាំងអស់គ្នានេះបាទទៅកាប់ស៊ុំទៅហើយអញ្ចឹងហ្នឹងបានថាហ្នឹងតើទៅលេងបានស្គាល់ធ្វើទៅលេងធ្វើគាត់ស្គាល់តាមចូលខមមិនព្រឹងព្រឹងយើងមិនទៅបានស្គាល់គាត់បានអស់គាត់ដឹងថារាប់អានគ្នាទៅមានកាអីចាំតាក់តងតាមលេខទូរស័ព្ទផ្សេងមកបងស្រីអូនថ្ងៃហ្នឹងខួបកំណើតយូលីននេះដឹងទៀតនៅដឹងទៀតគូកំណាចំកូនឈ្មោះលីនណាយូលីនកូនមានឈ្មោះលីនណាតាខ្ញុំមានកូនណាបងប្អូនខ្ញុំមានកូនស្រី2នាក់ទេអត់ដឹងធ្វើទុកដល់អ្នកខ្លះធ្វើទុកដល់អូនសម័យខ្ញុំអត់មានពុនទេខ្ញុំនៅកំឡោះក៏មានកូនអើយបែកណាខាងក្រុងតាខ្មៅនេះកាសលេខហូតញ៉ាំមកមានអីលេខស្អាតកាសមកសុំ0អូតោះឯងចាំបានអ្នកកាត់សក់ស្រីសួស្តីបងប្អូនខ្ញុំសមាជិកចៃចាយសម្រាប់ធម្មជាតិភ្នំពេញភាសាអូរស័យអ្នកតំណងតាមឆាតឬខតណែខតទៅខមមិនបានមុខខំនឹងបងគ្រឿនសាអូហូនេះតើស្នប់ចរមកគ្រឿនរត់ណាស់ខំអែនហត់ខំហ្វើមខំហ្វើមនៅទៅណាព្រោះមរកន្លែងខំហ្វើមឃើញផងយកណាស់អូខេតោះបងគ្រឿនបែបណាដើម្បីរៀបចំថតវីដេអូតិចទៀតព័ត៌មានវីដេអូតិចចា៎បានជាសាច់បងប្អូនផងបងប្អូនណាជួយគុណក្នុងការចូលរួមទស្សនាជួយ like ជួយ share ហើយជួយរាប់អានជួយមើលគ្នាជួយសាច់គ្នាផងហើយបើមានតាំងនិយាយអីបន្តទៀតមានរឿងបន្តទៀតខ្ញុំនឹងបង្ហាញប្រាប់ជូនបងប្អូនបន្តទៀតទាំងរឿងសិល្បៈទាំងរឿងពាក់ព័ន្ធជាមួយនឹងការលក់ដូរជាមួយនឹងផលិតផលយើងនិយាយស្អីក៏ខ្ញុំដឹងខ្ញុំប្រាប់ស្អីក៏ដឹងមិនលាក់ទេបាទខ្ញុំអត់ដឹងបងប្អូនតែគាត់ប្រាប់តែអត់ដឹងទេចឹងខ្ញុំសូមបិទការ live តែប្រាំហ្នឹងណាបងប្អូនជាស្រ័យខុសចូលយ៉ាងណាកុំបកកែកុំបកកាន់បាទគាត់បិទខ្លួនគាត់គាត់ស្អីគាត់រកអានបងប្អូនរហូតបិទណាគេប៉ះមកបិទខ្លួនឯង
មិញប្រាប់តាពីបើតាពីឡាយថានេះបានអញបាត់នឹងទេបាត់ខ្លួនឯងទេតែខ្លួនឯងអត់ថ្មលុតមិនដឹងកុំមើលអើគាត់បាត់តាចេះជាស្អីបងប្អូនឡើយខ្ញុំកំពុងរកឡាយបាត់ថាបាទស្អីបងប្អូនបាទសុខសប្បាយបងប្អូនអើយជាស្អីខ្ញុំបើយប់បងប្អូនក៏យប់យើងក៏យប់ខ្ញុំនឹងសម្រាកសិនណាបងប្អូនបាត់ការឡាយនេះហើយជួបគ្នាឱកាសក្រោយទៀតក៏សំខាន់លើរកឡាយបាត់ឃើញហ្នឹងហើយបងបុនលក្ខណៈរបស់ស្មងជីពើទីទៀតបងព្រឿនគាត់លក់ស្រាគូស៊ីដែរឥឡូវបងប្អូនគាត់កំពុងតែហូបអត់បាត់បាត់មិនគាត់អត់ដឹងបន្លែងណាផងហ្នឹងទៅចុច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 ទៅវិញចុចហើយគូចុចហៀនចុចវិញដល់ដៃវិញចុចហើយដល់ដៃវិញសួរបងប្អូននឹងមកតែលើបងប្អូនថាពុកពងតឡាយចាយើងចង់ឈប់ការឡាយបាត់យើងចុចឡាយណាយើងមកប្រាប់ឡើយហ្នឹងមើងកាក់ខ្ញុំប្រាប់អាទុសតរីមុនដកថ្មក៏ដកថ្មបាត់ណាគេចាក់ទឹកពីលើនេះទៅដល់ដាក់ហ្នឹងទេហ្នឹងតែប៉ុណ្ណឹងគឺរឿងឡាយបងអូនប្រាប់បាត់នេះបាយបាយបងបាយបាយបាទជំរាបលាជំរាបលាអីក៏រងឡាយមិនឃើញបងបាញ់នេះឲ្យចាំបាត់បាត់ណាឃើញឡើយបាត់បាត់នេះយ៉ាងថ្ងៃមុនថ្ងៃមុនថ្ងៃមុនឃើញគេប្រាប់ថ្ងៃមុនមិនទេបែបប៉ុណ្ណឹងហើយយ៉ាងស្រួល